ទី1បានទៅលើភីរុនជំរាបសួរលោកគ្រូខ្ញុំចង់សួរថាសម័យព្រះសម្មាសម្ពុទ្ធគង់នៅមានព្រះអរហន្តច្រើនណាស់ហេតុអ្វីបានជាព្រះសម្មាសម្ពុទ្ធទ្រង់លើកព្រះឧបាលីជាកំពូលនៃភិក្ខុទ្រទ្រង់នៅវិន័យចុះព្រះអរហន្តសេមសេងមិនទ្រទ្រង់វិន័យទេឬមានព្រះសារីបុត្រនិងព្រះមុគលានជាដើមដោយអនុគ្រោះផងលោកគ្រូបាទបាទពាក្យថាទ្រទ្រង់នៅក្នុងទីនេះគឺសំដៅដល់ការទ្រទ្រង់ចាំទ្រទ្រង់យល់និងទ្រទ្រង់ប្រតិបត្តិក៏មិនមែនមានន័យថាព្រះរហន្តតីមិនគោរពធម៌វិន័យដែរព្រោះថាអ្នកដែលដូចជាក្លៀងក្នុងការទ្រទ្រង់ទុកនៅវិន័យរាល់សិក្ខាបទរបស់ព្រះអង្គគឺលោករវាសជាងគេគឺព្រះឧបាលីនឹងឯងតែព្រះរហន្តតីលោកមានឯកទេសផ្សេងបានថាលើកជាអតតកៈហ្នឹងគឺក្រណកំពូលជាងគេឧទាហរណ៍ថាអង្គតតីមានកម្រិតត្រឹម98អញ្ចឹងទៅអ្នកដែលកំពូលជាងគេហ្នឹងគឺ100អញ្ចឹងត្រួតត្រងចាំត្រួតត្រងតែដូចជាក្លៀងនោះប៉ុន្តែមិនមែនមានន័យថាព្រះរហន្តតីលោកចាំមិនអស់ទេលោកចាំអស់ដូចតែគ្នាហ្នឹងប៉ុន្តែគ្រាន់ថារវាសលឿនហើយជាចំណងចំណូលចិត្តរបស់លោកផងឧទាហរណ៍ដូចជាព្រះអនុរុទ្ធអញ្ចឹងលោកកំពូលលើសភិក្ខុទាំងឡាយផ្នែកទិព្វចក្ខុមិនសួរថាភិក្ខុដតីមានទិព្វចក្ខុទេមានគ្រាន់ថាវាមិនមែនជាអេតតកៈរបស់លោកហើយលោកក៏មិនបដោតសម្រួចតែទៅលើទិព្វចក្ខុនឹងដែរតែបុណ្យរបស់ព្រះអនុរុទ្ធហ្នឹងលោកធ្លាប់ថ្វាយប្រតិបចឹងទៅលោកក៏ជំនាញខាងនឹងជាងគេចឹងទៅហើយក៏ជាចំណងចំណូលប្រតិយរបស់លោកចឹងដែរនឹងចឹងចឹងមិនមែនមានន័យថាព្រះរហន្តតីលោកមិនត្រួតត្រងវិន័យទេណាព្រោះថាក្នុងចំណោមអ្នករវាសឆ្លៀសវៃនៅក្នុងព្រះវិន័យជាងគេហ្នឹងព្រះឧបលីប៉ុណ្្នឹងឯងតែរាល់សិក្ខាបទរបស់ព្រះអង្គនឹងព្រះរហន្តលោកមិនមែនមិនគោរពទេមិនមែនមិនចេះទេគឺចេះបន្តទៅទៀតនេះគឺអនចត្រាជម្រាបសួរលោកគ្រូដោយសេចក្តីនឹករលឹកពីខេត្តកំពង់ឆ្នាំងខ្ញុំបាទថ្ងៃនេះមានសំណួរតូចមួយចាំសួរលោកគ្រូតើធ្វើដូចម្តេចទើបរកខ្លួនឯងឃើញតើលោកគ្រូរកខ្លួនឯងឃើញដូចម្តេចដែរប
អរគុណលោកគ្រូដែលនៅបន្តឆ្លើយសំណួរថ្ងៃសុខដដែលដើម្បីបានចម្លើយនេះតលតែរកឲ្យឃើញថាតើខ្លួនដែលចង់រកនឹងជាអ្វីចឹងណាពាក្យថារកខ្លួនឯងឃើញនេះវាមានកម្រិតតាមកម្រិតដែលយើងនិយាយជួនកាលគេនិយាយទៅលើ talent គឺនិយាយទៅលើដំពីធម្មជាតិចូលចិត្តអីជំនាញអីពូកែខាងអីអាហ្នឹងក៏គេហៅថាជាខ្លួនគេដែរមានន័យថារកឲ្យឃើញពីដំពីធម្មជាតិរបស់ខ្លួនឯងហ្នឹងហើយក៏ដើមធ្វើនៅទីក្តីខិតខំប្រឹងប្រែងសិក្សារៀនសូត្រសម្រួចនៅទេពកោសលរបស់ខ្លួនឯងហ្នឹងឲ្យបានសម្រេចជាមួយនឹងកិច្ចការងារដែលខ្លួនប្រាថ្នាអាហ្នឹងក៏គេហៅថារកខ្លួនឯងដែរប៉ុន្តែបើនិយាយទៅតាមន័យពធខ្លួនឯងនឹងវាអត់មានមែនតែនទៅណាខ្លួនឯងវាអត់មានទេនឹងបើយើងចង់វែកទៅតាមន័យពធហើយតើរកទៅជាប់ខ្លួនឯងនឹងចេញពីទុកអរួចទេហ្នឹងក្នុងន័យពធដែលបរិញ្ញណាពីព្រោះនៅក្នុងបញ្ញខណ្ឌនេះវាអត់មានខ្លួនហៅថាអនត្តាអនត្តាដែលហៅថាមិនមែនខ្លួននឹងពីព្រោះជាធัวកើតពីបច្ច័យអញ្ចឹងឧទាហរណ៍ថាដូចជាពន្លឺរបស់ចង្កៀងអញ្ចឹងណាយើងថាពន្លឺនឹងមានខ្លួនរបស់វាយ៉ាងម៉េចបើវាអត់បានកើតខ្លួនវាទេវាកើតពីបច្ច័យបច្ច័យគឺអណ្ដាតអណ្ដាតប្រទីបអណ្ដាតភ្លើងហ្នឹងបានវាមានពន្លឺហើយអណ្ដាតប្រទីបហ្នឹងក៏វាកើតពីបច្ច័យតទៀតដែរកើតពីបច្ឆេះកើតពីប្រេងអញ្ចឹងហ្នឹងវាបន្តទៀតអញ្ចឹងទៅអញ្ចឹងសួរថាឲ្យពន្លឺហ្នឹងវាទៅរកខ្លួនវានៅតណាបើបច្ច័យរបស់វាក៏មិនទៀងផងហ្នឹងបច្ច័យដែលឲ្យកើតពន្លឺហ្នឹងអត់ទៀងផងតែទៅបីបច្ច័យដែលនាំឲ្យវាកើតហ្នឹងអត់ទៀងផងហើយឲ្យខ្លួនវាទៀងមិនបានឃើញទេអញ្ចឹងខ្ញុំឆ្លើយមានពីរដំណាក់កាលថាបើមិនដឹងថាអនចិត្រាហ្នឹងចង់បានជំនួសហើយចម្លើយមួយណាក្នុងលក្ខណៈទី1ឬក៏លក្ខណៈនៃពធទី2លក្ខណៈទី1ហ្នឹងគ្រាន់តែជាដំណើរបដោះអាសន្នក្នុងការធ្វើឲ្យជីវិតហ្នឹងមានលំនឹងជាមួយកិច្ចការងារអីប៉ុណ្ណឹងមើលឲ្យឃើញថាខ្លួនយើងហ្នឹងវាជំនាញអីទេពកោសលពីធម្មជាតិហ្នឹងហ្នឹងគេហៅថារកខ្លួនឯងឃើញអញ្ចឹងណា
និយាយដោយសន្មត ទីហោថាយើងមានជំនាញក្នុង IT អីចឹងទៅដាក់មកវាឆាប់យល់ឆាប់អីចឹងទៅបើយើងទៅរៀនចំចំណេះជំនាញរបស់យើងចឹងទៅអាហ្នឹងក៏គេហៅថារកខ្លួនគេឃើញដែរពីព្រោះគេអាចប្រើទេពកោសល្យរបស់គេហ្នឹងឲ្យគួបផ្សំជាមួយនឹងការសិក្សារៀនសូត្រឲ្យវារីកចម្រើនឲ្យអាចធ្វើកិច្ចការងារបានតាមបំណងប្រាថ្នារបស់គេឬក៏គេមានចំណងចំណូលចិត្តដងសិល្បៈអីចឹងទៅក៏គេទៅរៀនភ្លេងគេទៅរៀនសំឡេងចឹងទៅគេមានដងខាងជួសជុលខាងមេកានិកខាងអីអីចឹងទៅក៏គេទៅរៀនបន្ថែមទៅដើម្បីប្រើប្រាស់នៅចំណេះចំណាញហ្នឹងប្រកបអាជីវកម្មចិញ្ចឹមជីវិតតាមចំណេះចំណាញចឹងទៅក៏គេឈ្មោះថារកខ្លួនគេឃើញដែរឬក៏មានចំណងចំណូលចិត្តក្នុងការបង្រៀនក្នុងការជាទេចំណេះអីចឹងទៅក៏គេទៅរៀនគ្រូទៅរៀនគ្រូកុសលទៅអញ្ចឹងខ្លួនដែលគេរកហ្នឹងគេរកអញ្ចឹងក្នុងសង្គមណាហៅថារកខ្លួនឯងឃើញរកខ្លួនឯងឃើញមានន័យថារកធាតុប្រកែរបស់ខ្លួនឯងផ្នែកអីហើយចំណងចំណូលចិត្តបានរកខ្លួនបែបហ្នឹងចេញពីទុកអរួយឯងប្រហែលថាដោះស្រាយបានមកគ្រាមកគ្រាក្នុងការរៀបចំដំណើរជីវិតរបស់យើងឲ្យមានលុយចាយឲ្យមានបាយហូបព្រោះនៅស័កសមពេលក្នុងសង្គមអីប៉ុណ្ណឹងអាហ្នឹងហ៎តែបើចង់ចេញចាកពីទុកនេះតលរកធោឲ្យអស់ខ្លួនអញ្ចឹងតលរកឃើញធោអស់ខ្លួនបានរួចពីទុកមែនតែនចង់ខ្លោក្រោយហ្នឹងឃើញតែធោដែលកើតឡើងឃើញតែធោដែលតាំងនៅហើយឃើញតែធោដែលរលត់រហូតដល់សេចក្តីប្រកាន់មមនៅក្នុងបញ្ញខន្ធថាជាខ្លួននឹងវាកាន់តែថយទៅថយទៅរហូតទាល់តែលែងមានអានឹងក៏រួចផុតទុកត្រឹមតែបញ្ញាឃើញច្បាស់ថាអត់ខ្លួនមែនតែនអញ្ចឹងអីសួរតែខ្ញុំរកខ្លួនឃើញទេខ្ញុំបើខ្លួនផ្នែកវគ្គទី1ដែលឆ្លើយហ្នឹងខ្លួនរបស់ខ្ញុំរកឃើញថាខ្ញុំចូលចិត្តចែករំលែកចំណេះដឹងហ្នឹងខ្ញុំមើលឃើញអញ្ចឹងតែបើថាខ្ញុំមិនបានចែករំលែកចំណេះដឹងអ្វីមួយដល់អ្នកដទៃទេខ្ញុំឃើញថាខ្ញុំដូចជារស់មិនសូវមានប្រយោជន៍អានឹងខ្លួនក្នុងលោកីរបស់ខ្ញុំនឹងរកឃើញអញ្ចឹងហើយក៏កំពុងតែនៅក្នុងចំណុចទី2ដែលបដិបត្តិដើម្បីឲ្យអស់ខ្លួនដែរមិនសួរថានៅមានខ្លួនទេថានៅតែនៅក្នុងដំណើរបដិបត្តិដើម្បីឲ្យអស់ខ្លួនគឺដោយការសិក្សាការប្រតិបត្តិនៅពធនឹងឯង
ឡនសៃហាឡនសៃហាជម្រាបសួរលោកគ្រូខ្ញុំបាទមានសំណួរមួយចង់សួរលោកគ្រូថាមានលោកយាយម្នាក់គាត់មានជំងឺស្លាប់មួយចម្រៀងខ្លួនហើយកូនរបស់គាត់បានយកទៅព្យាបាលគ្រប់មន្ទីរពេទ្យទាំងអស់ហើយប៉ុន្តែលោកគ្រូពេទ្យបានប្រាប់ថាជំងឺគាត់ជាជំងឺមនុស្សចាស់ដែលពិបាកនឹងព្យាបាលណាស់បន្ទាប់មកលោកយាយម្នាក់នឹងគាត់បានឮថាមានព្រះសង្ឃមួយអង្គដែលល្បីគាត់ក៏ចង់ទៅជួបនឹងព្រះសង្ឃអង្គនោះដោយក្នុងគោលបំណងគាត់គឺក្រែងលោអាចព្យាបាលជំងឺគាត់ជាតើគាត់គិតបែបនេះជាការត្រឹមត្រូវដែរឬទេហើយមួយទៀតតើព្រះសង្ឃអង្គនោះដែលឮថាល្បីអាចព្យាបាលជាតើព្រះសង្ឃអង្គនោះអាចព្យាបាលជាដែរឬទេបើអាចព្យាបាលបានមែនតើព្រះសង្ឃអង្គនោះត្រូវអាបត្តិឬក៏យ៉ាងម៉េចដែរលោកគ្រូសូមលោកគ្រូជួយបកស្រាយដោយសេចក្តីអនុគ្រោះអរគុណលោកគ្រូចំពោះពុទ្ធបរិស័ទការដែលគាត់ស្វាស្វែងរកកន្លែងព្យាបាលវាមិនជាបញ្ហាអីធំដុំទេទោះបីទៅរកពេទ្យទោះបីទៅរកគ្រូទោះបីទៅរកអ្នកណាណានីអីចឹងទៅដោយតែឈឺហើយចង់ជាហើយព្រោះតែល្បីថាជាវាអាចមានសង្ឃឹមធ្វើឲ្យគាត់មានសង្ឃឹមណ៎ណែពីព្រោះក៏អាចមានប្រសងអង្គខ្លះហ្នឹងលោកអាចព្យាបាលបានមែនដោយលោកធ្លាប់រៀនឆ្នាំរៀនអីកាលពីលោកនៅពីកុហកមកអញ្ចឹងទៅឬក៏លោករៀននៅក្នុងលោកហ្នឹងប៉ុន្តែបើសិនជាដាក់ជំនឿថាលោកមានមន្តអាគមអីពិសេសសម្រាប់ព្យាបាលហ្នឹងអាហ្នឹងបានវាចូលទៅក្នុងទិដ្ឋៈបើទោះជាយើងទៅរកប្រសងក៏ដោយទៅរកនរណាក៏ដោយតើយើងគិតថាក្រៃលោគេមានឆ្នាំអញ្ចឹងឆ្នាំហ្នឹងវាត្រូវនឹងជំងឺអីចឹងណាណាបដោតទៅលើឆ្នាំបដោតទៅលើវិធីសាស្ត្រក្នុងការគក់ច្បាច់អីអីចឹងអាហ្នឹងវាអត់អីទេក្នុងការចាប់តសៃឬក៏របស់ដែលវាអាចញ៉ាំងផលឲ្យកើតក្នុងការគិតបែបហ្នឹងអត់មានបញ្ហាអីទេតែបើយើងដាក់ជំនឿទៅលើមន្តអាគមអីក្រៃលោវាមានឫទ្ធិពិសេសអីផ្លុំអភិតបាត់អីចឹងទៅអាហ្នឹងបានយើងដាក់ជំនឿទៅលើរឿងខុសវាចូលទៅក្នុងជឿមង្គលអីផ្សេងផ្សេងចូលទៅក្នុងការជឿមន្តវិជ្ជាការអីដែលចាត់ចូលក្នុងមជ្ឈាទធិតែបើយើងទៅរកលោកក៏ដោយប៉ុន្តែដាក់ត្រឹមថាក្រៃលោមានឆ្នាំអញ្ចឹងក្រៃលោមានឆ្នាំរីឯប្រសងទេដែលអាចមានទោសឬក៏អត់នោះប្រសងក្នុងទីនេះខ្ញុំមិននិយាយជាសង្ឃរតនៈទេនិយាយភាសាយើងនិយាយគឺអ្នកបួសជាភិក្ខុជាសាមណេរដែលយើងអាចនិយាយថាលោកសង្ឃអញ្ចឹងចុះណាសំណួរសួរថា
តើលោកអាចព្យាបាលជាឬទេអានឹងខ្ញុំឆ្លើយឆ្លើយមិនបានទេពីព្រោះមិនដឹងថាលោកមានសមត្ថភាពមែនឬអត់អញ្ចឹងណាខ្ញុំឆ្លើយមិនបានទេហើយសួរថាចុះបើព្យាបាលមែនត្រូវអាបត្តិឬទេចម្លើយគឺត្រូវពីព្រោះអំពើផ្សេងផ្សេងមានការធ្វើពេទ្យធ្វើមកធ្វើគ្រូថ្នាំហ្នឹងព្រះអង្គហាមដាច់ខាតចំពោះភិក្ខុសង្ឃមិនឲ្យធ្វើទេបើទោះជាឲ្យថ្នាំត្រូវក៏ដោយហ្នឹងក៏ហាមដែរប៉ុន្តែក៏វាអាចមានឧបាយអាចមានឧបាយដែលលោកមិនចាំបាច់ត្រូវអាបត្តិមានកុំឲ្យគេគិតថាលោកជាអ្នកព្យាបាលឧទាហរណ៍ថាលោកចេះថ្នាំយើងថាអីបើលោកចេះអញ្ចឹងទុកចោលវាខាតយ៉ាវាខាតខាតមែនលោកចេះអញ្ចឹងទុកចោលខាតមែនតើឧទាហរណ៍ថាចេះថ្នាំចេះអីអាចព្យាបាលបានអញ្ចឹងទុកចោលវាខាតអញ្ចឹងលោកបរៀនទៅបរៀនកូនសាសលោកនឹងទៅពិខសាមណេរក្នុងវត្តហ្នឹងបរៀននឹងមិនមែនបរៀនឲ្យទៅព្យាបាលគេទេបរៀនសម្រាប់ក្រែងលោពិខសង្ឃអង្គណាលោកអាពាតលោកជួយមើលគ្នាទៅបរៀនអញ្ចឹងអត់ខុសទេឆ្នាំទាំងអស់ដែលលោកចេះឈ្មោះនេះដាក់ឆ្នាំអីឈ្មោះនេះដាក់ឆ្នាំអីបរៀនឲ្យលោកចេះអស់ទៅអីទាំងអស់ហ្នឹងវាមិនមែនចាំបាច់តែចេះហើយលោកនៅបួលរហូតទេណាវាគង់តែមានអ្នកសឹកទេដល់មានអ្នកសឹកឧទាហរណ៍ថាឥឡូវយើងបរៀនសិស្សមួយចេះខ្ល้ายទៅជាកុហកវិញបើលោកមិនចង់បានមុខមាត់អីទេលោកពិតជាមិនប្រាថ្នាលៀបសការៈអីជាប់ជាពាក់នឹងអាព្យាបាលអីហ្នឹងទេកូនសិស្សលោកឡប់ចេះហ្នឹងប្រាប់ទៅអូនេះអាឆ្នាំហ្នឹងកូនសិស្សអាត្មាក៏ចេះដែរណោះទឹកណោះចេះអាត្មាចេះអីគាត់ចេះហ្នឹងដែរចង់មើលចង់អីទៅរកគាត់ទៅឃើញរួចខ្លួនបានហើយអាចផ្ទេរចំណេះកាន់តែច្រើនទៀតផងវាណាស់តែយើងទុកមើលខ្លួនឯងហ្នឹងទៅជាបញ្ហាម្យ៉ាងទៀតបើទោះជាអត់មានអ្នកសឹកសោះក៏ដោយតាមឧបាយនៅក្នុងព្រះវិន័យហ្នឹងលោកអាចប្រាប់ឆ្នាំគេបានមានរឿងជាឧទាហរណ៍គឺសម័យមួយព្រះរាជាហ្នឹងទេវីរបស់ព្រះរាជាហ្នឹងមានបញ្ឈួនឈឺហើយគេដឹងថាព្រះមហាបទុមហ្នឹងពេលពីមុនគាត់ជាប៉ែតលោកជាប៉ែតហើយចេះឆ្នាំច្រើនប៉កែអញ្ចឹងចឹងទៅក៏ប្រើរាជបរោះឲ្យទៅសួរលោកទៅសួរថាលោកចេះទេឆ្នាំហ្នឹងលោកចេះតែមកបួសនឹងលេះអាភិបអញ្ញាញ័យប៉ុន្តែលោកមិនបានទុកចំណេះហ្នឹងតែម្នាក់ឯងទេលោកបរៀនសាសសាសលោកហ្នឹងបរៀនសាក្រមចារីរបស់លោកហ្នឹងយ៉ាងហោចក៏អាចមើលថែគ្នាក្នុងសាក្រមចារីហ្នឹងមើលខ្លួនឯងបានអញ្ចឹងណា
នៅពេលដែលរាជបរោះមកសួរថាអឺហើយសៃស្ដេចហ្នឹងមានអាពាធអញ្ចឹងតើគួរដាក់ថ្នាំអីអញ្ចឹងទៅព្រះមហាបទុមវិញលោកអ្នកមិនជាពាក់មិនអញ្ញាអញ្ញៃមិនឈូឆោអីលោកបាយជាងាកមកសួរភិក្ខុសង្ឃដែលសិតតសប្រមចារីនឹងកូនសិស្សលោកនឹងថាមនាលវសោចុះបើមានគ្នាយើងមានជំងឺអញ្ចឹងតើគួរដាក់ថ្នាំអីណោះវិញលោកឧបាយនេះថាឧបាយមិនមែនថាមិនជួយទេប៉ុន្តែជួយក្នុងឧបាយដើម្បីកុំឲ្យអ្នកស្រុកហ្នឹងមកអញ្ញាអញ្ញៃជាមួយលោកអ្នកដែលមិនជាប់ជាពាក់នឹងលៀបសការៈហ្នឹងលោកធ្វើអញ្ចឹងអត់ចង់ឲ្យពីណាមកថាលោកខ្លាំងលោកប្រកាយអីទេអញ្ចឹងទៅលោកបរៀនលោកជាមួយគ្នាចេះអស់ហើយហ្នឹងបើឈឺជំងឺហ្នឹងមែនយើងគួរតែប្រើថ្នាំនេះឈ្មោះនេះឈ្មោះនេះគេរៀបរាប់អញ្ចឹងទៅរាជបរោះហ្នឹងលឺអញ្ចឹងទៅយកទៅទូលព្រះរាជាព្រះរាជាចាត់ចែងឲ្យគេផ្សំថ្នាំតាមដែលលោកប្រាប់ហ្នឹងទេវីរបស់ស្ដេចហ្នឹងក៏សះស្បើយពីជំងឺទៅគេយកលុយយកកាក់មកជាសគុណឲ្យព្រះមហាបទុមហ្នឹងហ្នឹងហើយតែចឹងលោកថាមិនមែនជាគុណសម្បត្តិរបស់អាត្មាទេជាគុណសម្បត្តិរបស់ព្រះសង្ឃព្រោះអាត្មាមិនបានប្រាប់ឋានទេព្រះសង្ឃលោកជជែកគ្នាតើលោកក៏លើដែរដូច្នេះចាត់ចែងរបស់នឹងជាការបូជាព្រះសង្ឃចាស់ក៏គេចាត់ចែងធ្វើសេនាសនៈអីប្រគេនព្រះសង្ឃទៅហើយរួចខ្លួនជួយក៏បានជួយលោកក៏អត់ត្រូវអាបត្តិដែរពីព្រោះលោកអត់មានយកគុណសម្បត្តិទេឃើញទេហើយមិនឈ្មោះថាលោកជាអ្នកព្យាបាលទៀតពីព្រោះការព្យាបាលហ្នឹងព្រះអង្គហាមហ្នឹងហើយអញ្ចឹងបានជាព្រះសម្មាសម្ពុទ្ធព្រះអង្គដាក់សិក្ខាបទហ្នឹងមិនឲ្យភិក្ខុធ្វើជាពេទ្យធ្វើជាអ្នកឲ្យថ្នាំអីហ្នឹងមានប្រយោជន៍ច្រើនត្រង់ថាទី1មិនឲ្យភិក្ខុហ្នឹងជាប់ជាពាក់នឹងភាពរញ៉េរញ៉ៃការបូជាប្រភ្លុកទឹកភ្លុកដីពីកុហកហ្នឹងហើយទី2រារាំងដើម្បីកុំឲ្យបរិស័ទហ្នឹងទៅរលោកក្នុងន័យខុសគឺត្រូវឲ្យទៅរលោកហ្នឹងនៅក្នុងន័យចង់ចេះចង់យល់ស្គាល់ដឹងពីធម៌វិន័យសម្រាប់ប្រតិបត្តិកុំភ្ញាក់ផ្អើលទៅរសេរីសួស្តីអីនោះអញ្ចឹងណាក្នុងន័យហ្នឹងដើម្បីឲ្យបានពិខុសងហ្នឹងលោកបានធ្វើកិច្ចការងារ2គឺទី1សិក្សាប្រតិបត្តិខ្លួនឯងហើយចែករំលែកនៅធម៌វិន័យនឹងដល់បរិស័ទហើយវាយើងទៅធ្វើការងារផ្សេងដោយការព្យាបាលឲ្យជាដើមនឹងវាអស់ការងាររបស់ព្រះសង្ឃហើយអានឹងជាការងារដែលប្រសពគេធ្វើបានសោះហ្នឹងម្លាយរបស់អ្នកបួសហ្នឹងក៏វាលែងសូវមានអីដែរបើយើងទៅផ្ដោតតែពីរឿងព្យាបាលរាងកាយនោះប៉ុន្តែនៅតែចែកបានអញ្ចឹងដូចខ្ញុំជម្រាបអញ្ចឹងថាវិន័យជ្រៅដល់កិច្ច
វិនិយោគកិច្ចតាមភីរោយើងមិនចាំបាច់ធ្វើគ្រូមកអីខ្លួនឯងក៏បានបើយើងបរៀនគេទៅបរៀនវិខសង្ឃផងគ្នាបរៀនកូនសិស្សតែនៅក្នុងបង្កប់របស់ខ្លួនឯងហ្នឹងអត់អីទេបេះដូងយើងវាទៅលាយជាងទៅធ្វើគ្រូមកខ្លួនឯងទៅទៀតហើយតទៀត 2m n ណែខ្ញុំបាទឈ្មោះធឿនអធឿនណែជាបឋមសូមមស្ការគុណកៅទាំង3ដោយសេចក្តីគោរពក្រៃលែងនិងសូមគោរពលោកគ្រូប្រចាំថ្ងៃថ្ងៃនេះខ្ញុំមានសំណួរមួយចំនួនសំណួរចំនួន4ច្រើនហ្នឹងសូមឲ្យលោកគ្រូជួយបកស្រាយផងមួយតើយមរាជអាចដាស់តឿនជនណាមួយដោយទេវទូតដែរទេព្រោះកណាបានអានបត្រៃវិដកឃើញមានពាក្យថាយមរាជដាស់តឿនមាននុកទាំងឡាយចុះបើយមរាជដាស់តឿនដោយទេវទូតមែនតើដាស់តឿនដោយម្ដេចអឺកន្លែងហ្នឹងមើលបីដកហើយមើលប៉ុណ្ណាវាប៉ុណ្ណឹងហើយខ្ញុំក៏មិនអាចចេះអីច្រើនជាងនឹងដែរដូចជានៅក្នុងអឺបីដកលេខ27ទេវទូតសោតហ្នឹងហើយតែដាស់តឿនហ្នឹងដាស់តឿនពីរឿងបុណ្យកុសលអីចឹងធ្លាប់ធ្វើអីដែរទេបណ្ឌិតវាមិនឃើញទេបានចូលទៅជំហានទី2ហ្នឹងសួរបរោះនឹងថាចុះអ្នកធ្លាប់ឃើញទេវទូតទី1ទេទេវទូតទី2ទេវទូតទី3ទេវទូតទី4ទេវទូតទី5បរោះនោះក៏នៅតែឆ្លើយថាខ្ញុំម្ល៉េះតែលវលវិកិច្ចការងាររស់ស៊ីមិនដាល់បានគិតថាយ៉ាងម៉េចទេតើទេវទូតទី1ហ្នឹងគឺទេរកដែលកើតមកតែ5ធ្លាប់ឈាមអីហ្នឹងដែលឃើញទេសួរអញ្ចឹងតែឃើញឯចូលឃើញអញ្ចឹងណែឯងពិចារណាថាម៉េចអត់បានគិតថាម៉េចផងជនអ្នកមិនបានគិតទេថាបើតណ្ហានៅមានហ្នឹងការដេកក្នុងគោកើតមកក្នុងរបស់មិនស្អាតអញ្ចឹងវានៅតែបន្តទៀតអញ្ចឹងណែដែរគិតទេតើអត់ដែលគិតចឹងផងចំណែកឃើញទេវទូតទី2ទេអត់ស្គាល់ទេវទូតទី2ចំណែកដែលឃើញមនុស្សចាស់ញីញញ័រអីចឹងឃើញចាំបើឃើញចឹងពិចារណាម៉េចអត់មានពិចារណាម៉េចផងមិនដឹងត្រូវពិចារណាអីផងចំណែកមិនគិតពិចារណាថាអញរស់បន្តិចទៀតទៅគង់តែចាស់ញីញញ័រអញ្ចឹងអញ្ចឹងការងារណាដែលមានប្រយោជន៍ការងារដែលគួរធ្វើល្អល្អនឹងគួរទៅធ្វើពីក្មេងហើយណែឯងដែរគិតចឹងនេះតើអត់បានគិតផងចំណែកឃើញទេវទូតទី4ទេគឺមិនស្គាល់ទេវទូតទី4នឹងស្អីចុះដែលឃើញមនុស្សឈឺស្រែកអយ៉ាស់រយយទៅនឹងស្លាប់ស្ទើរនឹងរស់នឹងណែឯងដែរឃើញចឹងទេតែឃើញចឹងតែឃើញចឹងពិចារណាថាម៉េចតើអត់មានអីពិចារណាអីផងឡៃរវល់ចំណែកមិនដែលពិចារណាថាឈឺនឹងមិនមែនតែកត់ទេយើងក៏អាចឈឺដែរ
ពេលដែលឈឺអញ្ចឹងហើយមកធ្វើកិច្ចការងារជាប្រយោជន៍យ៉ាងណាមួយក៏មិនអាចធ្វើបានដូច្នេះនៅពេលដែលសុខភាពល្អគួរតែធ្វើការងារល្អជាបុណ្យជាកុសលអីចឹងណាឯងដែលគិតទេអត់ចុះទេវទូតទី5ណាឯងដែលឃើញណាខ្ញុំស្គាល់តែទេវទូតទី5នឹងទៅទៀតចឹងណាឯងដែលឃើញមិនសាកសពមនុស្សស្លាប់មួយថ្ងៃពីរថ្ងៃហើមប៉ោងអីនឹងដែលឃើញអូឃើញហើយចុះបើឃើញចឹងគិតថាម៉េចដឹងគិតម៉េចផងចឹងឯងគិតថានៅនឹងក៏ធ្លាប់តែរស់ចឹងដែរហើយអញនឹងតិចទៀតទៅងាប់ហើយហើយតងប់ហើយធ្វើអីឡើងកើតហើយការងារជាប្រយោជន៍គួរតែធ្វើពេលនៅរស់ហ្នឹងតែគិតពិចារណាអញ្ចឹងថាអត់នឹងសួរគ្រប់ទេវទូតទាំងអស់ហើយក៏នៅតែមិនដឹងថាអ្នកឯងប្រមាថពេកហើយយមរាជក៏នៅស្ងៀមដែរអញ្ចឹងក៏គាត់ទៅតាមយថាកម្មទៅទៅសោយទុកសោយអីមានយមបាលយមអីយកទៅដាក់ទរណកម្មអីចឹងទៅអាហ្នឹងក្នុងបិដកលេខ27ហ្នឹងមាននិយាយអញ្ចឹងអញបាច់សួរដេញខ្ញុំថាវាអញ្ចឹងមែនអានឹងខ្ញុំក៏វាមិនដឹងដែរដឹងវាមិនដល់ហើយតាមដែលព្រះអង្គសំដែងមកយមរាជនឹងមិនជាកាចសាហាវអីដូចរឿងយើងលេងក្នុងលខោនក្នុងរឿងពេលប្រាច់ខែភ្ជុំស្រែកវោះវាស់អីអញ្ចឹងអត់ទេយមរាជនឹងជាពពួកនៃវិមានកៈប្រែតសោយទុកខ្លះសោយសុខខ្លះពេលថ្ងៃទៅដូចជាទេវតាពេលយប់ទៅជាស្ដេចយមរាជអីចឹងប៉ុន្តែក្រណថាមនុស្សសត្វទាំងអស់ដែលទៅនោះវាមិនមែនសុទ្ធតែទៅជួបយមរាជទេប៉ុន្តែបើបានជួបយមរាជនោះអានឹងសំណាងផុតហើយបានយមរាជជួយដាស់តឿនកម្មក្រាស់ពេកទៅអត់បានជួបយមរាជទេធ្លាក់នរកបណ្ដោយនឹងឯងតែបើថាបានយមរាជនឹងជួយដាស់តឿនទៅនឹករលឹកឃើញបុណ្យណាខ្លះទៅក៏វាអាចបុណ្យហ្នឹងវាចូលមកជាបច្ច័យបដាច់នៅវិបាកកម្មដែលត្រូវសោយទុកក្នុងនរកហ្នឹងឲ្យបដិសន្ធិក្នុងសុគតិវិញក៏បានដោយម្នាក់ការនឹករលឹកឃើញបុណ្យកុសលហ្នឹងទី2ខ្ញុំបានអានសិភៅដល់ចំណុចមួយក៏មានចំណល់ត្រង់ពាក្យធម្មនាលភិក្ខុទាំងឡាយពួកចៅជាអ្នកសម្លាប់អ្នកស្រុកនោះជាឈ្មោះនៃអាយតនៈខាងក្រៅ6ខ្ញុំឆ្ងល់ណាស់កន្លែងនេះព្រះអង្គបានប្រៀបធៀបអាយតនៈខាងក្រៅ6ទៅនឹងពួកចៅអ្នកសម្លាប់អ្នកស្រុកតាអាយតនៈ6ដែលប្រៀបធៀបទៅនឹងចៅសម្លាប់អ្នកស្រុកនោះសម្លាប់យ៉ាងម៉េចទៅខ្ញុំអត់យល់ទេសូមលោកគ្រូជួយបកស្រាយដល់ខ្ញុំផងបាទមែនតែនទៅបើខ្ញុំបានអានដែរអានឹងប្រហែលជាអាចដឹងសេចក្តីបានច្រើនប៉ុន្តែខ្ញុំអាចមានប្រសូតដតីដែលអាចស៊ីសេចក្តីគ្នាដែលធ្លាប់អានដូចជាអសីវីប្រមាសូតអីតាមន័យដែលថាអាយតនៈនឹងដូចជាការសម្លាប់នឹងគឺវាចាប់សត្វលោកយើងឲ្យជាប់នៅក្នុងលោកនេះដូចជាឧបមានឹងដុំឈើដែលអណ្ដែតតាមស្ទឹងចូលទៅកាន់សមុទ្របើមិនត្រូវយកចាប់យកទេបើមិនត្រូវទឹកគួចកលិចបើមិនត្រូវទៅនឹងត្រៃអាយមិនត្រូវទៅនឹងត្រៃនី
ិនត្រូវយកចាប់យកទេវាប្រកាសជាទៅដល់សមុទ្រយ៉ាងលឿនសមុទ្រហ្នឹងគឺព្រះនិព្វានត្រ ாய் អាយនេះដែលវាទៅនឹងត្រ ாய் អាយហ្នឹងគឺដូចជាអាយតនៈខាងក្នុង6នឹងឯងមានភ្នែកដែលជាចក្រវាយតនៈសោតាយតនៈសតេយតនៈខេនយតនៈជីវាយតនៈកាយយតនៈវនីយតនៈត្រ ாய் អាយនេះគឺអាយតនៈខាងក្រៅនឹងហើយចឹងសត្វលោកយើងដែលត្រូវស្លាប់នៅក្នុងសង្សារវដ្តនេះគឺដោយអំណាចអាយតនៈហ្នឹងឯងបើសិនបើមិនមានភ្នែកត្រូវឃើញរូបទេមិនមានសំឡេងមិនមានតិចសម្រាប់ឮសំឡេងទេមិនមានចមោះសម្រាប់ធំក្លិនទេមិនមានដាតសម្រាប់ដឹងរសជាតិកាយសម្រាប់ដឹងផោតថាពៈចិត្តសម្រាប់ដឹងធម្មរម្មណ៍នឹងទេប្រកបជាមិនជាប់នៅក្នុងលោកនេះទេអញ្ចឹងដែលចេះតែវិលទៅវិលមកវិលទៅវិលមកទៅរកការកើតចាស់ឈឺស្លាប់ហ្នឹងគឺដោយសារអាយតនៈហ្នឹងឯងអញ្ចឹងដែលព្រះអង្គប្រៀបថាអាយតនៈហ្នឹងដូចជាចៅសម្លាប់ហ្នឹងដូចជាក្នុងបដិច្ចសមុប្បាទអាយតនៈបច្ចយាផាសោអាសបច្ចយាវេទនាវេទនាបច្ចយាតណ្ហាតណ្ហាបច្ចយាបាទានបាទានបច្ចយាជាពវោភវបច្ចយាជាតិឃើញណាហើយធម៌ទាំងឡាយតែព្រះអង្គសំដែងមានមកកន្លែងទៀតនោះព្រះអង្គថាមនេវិខទាំងឡាយអង្គុយមកតថាគតនឹងសំដែងធម៌ទាំងឡាយដល់អ្នកតែធម៌ទាំងឡាយនេះគឺអ្វីធម៌ទាំងឡាយនោះគឺអាយតនៈ6ហ្នឹងឯងចក្រវាយតនៈសោតាយតនៈខេនេយតនៈជីវាយតនៈកាយាយតនៈមនេយតនៈរឿងរាល់ថ្ងៃហ្នឹងរឿងអាហ្នឹងបើសិនបើអត់មានអាយតនៈទេគ្មានរឿងអីទាំងអស់សេចក្តីទុក្ខសេចក្តីសោកសៅទោមនោចិត្តចង្អល់សពគ្រប់ទាំងអស់ហ្នឹងគឺមកពីអាយតនៈ6ហ្នឹងយ៉ាងហើយបានអាយតនៈ6ហ្នឹងប្រៀបដូចជាចៅដែលសម្លាប់អ្នកស្រុកហ្នឹងនឹងចឹងមួយទៀតតើព្រះបច្ចេកពុទ្ធនិងព្រះរហន្តមួយណាមានបញ្ញាជាងចំពោះខ្ញុំគិតថាព្រះរហន្តមានបញ្ញាជាងព្រោះព្រះរហន្តអាចសម្ដែងធម៌បានពន្យល់ធម៌បានយ៉ាងអ្នកដតីឲ្យត្រាស់ដឹងនៅអរិយសច្ចៈធម៌បានដោយព្រះសារីបុត្រព្រះមហាមោគ្គលាននិងព្រះអរហន្តដតីតើខ្ញុំយល់យ៉ាងនេះត្រឹមត្រូវឬទេអានឹងយើងគ្រាន់តែគិតទេប៉ុន្តែបើយើងនិយាយពីបុណ្យបារមីរបស់លោកនោះព្រះបច្ចេកពុទ្ធច្រើនជាងហើយម្យ៉ាងទៀតព្រះរហន្តដែលអាចសម្ដែងធម៌បាននឹងបញ្ញាកើតដោយបរខោសៈនឹងផងព្រោះព្រះរហន្តផ្សេងៗបើមិនបានស្ដាប់ព្រះសម្មាសម្ពុទ្ធទេក៏មិនអាចសម្ដែងធម៌បានដែរដូចជាពួកយើងទាំងអស់គ្នាខ្ញុំអីបរិញ្ញាបិធម្មអីបាននឹងវាគ្មានទៅមានបញ្ញាជាងព្រះបច្ចេកពុទ្ធស្អីទេព្រោះតែថាយើងបានរៀនពីព្រះសម្មាសម្ពុទ្ធទៅទើបយើងអាច
ពង្រៀនបន្តបានអញ្ចឹងណាហ្នឹងហើយអានេះយើងកុំគិតអីវាជាវិស័យរបស់អ្នកព្រះដឹងយើងទៅលើកព្រះរហន្តនិងព្រះបជាកពុទ្ធអីបើយើងហិនគិតថាឲ្យតែបរិញ្ញាបានបញ្ញាជាងចុះខ្ញុំបរិញ្ញាបានបញ្ញាជាងលោកដែរអត់ទេចេះនឹងចេះតាមការដែលរៀនពីព្រះសម្មាសម្ពុទ្ធទេបើព្រះអង្គអត់បរិញ្ញាគ្មានចេះបរិញ្ញាអីទេខ្ញុំអីហ្នឹងរាល់តាមម៉ាត់ទៅបរិញ្ញាជាធម៌ហ្នឹងក៏អត់បានដែរអត់បានហ្មងនឹងហើយទី4សូមលោកគ្រូជាបញ្យលពាក្យថាគន្ធៈធុរៈតាមពិតហ្នឹងមិនសេះគន្ធៈទេគន្ធៈធុរៈនិងវិបស្សនាធុរៈដល់ខ្ញុំផងគន្ធៈធុរៈហ្នឹងគឺសំដៅដល់ការសិក្សាត្រួតត្រងនៅបត្រៃវិដកនឹងហើយវិបស្សនាធុរៈគឺសំដៅដល់ការផ្ដោតទៅលើការប្រតិបត្តិចិញ្ចាទុកតែម្ដងអញ្ចឹងមានធុរៈ2នៅក្នុងសាសនានឹងបាទប៉ុន្តែវាមិនដាច់ពីគ្នាទេគន្ធធុរៈនឹងជាខាងដើមហើយវិបស្សនាធុរៈនឹងជាខាងចុងក៏បានហើយវិបស្សនាធុរៈនឹងជួនកាលលោកចែកមិនបាច់រៀនចប់បត្រៃវិដកអីទាំងអស់ទេលោករៀនចំពោះតែកិច្ចដែលត្រូវប្រតិបត្តិតែម្ដងមិនត្រួតត្រងវិន័យបសុតបិដកទាំងអស់ទេប៉ុន្តែមិនមានន័យថាអ្នកត្រួតត្រងគន្ធធុរៈហ្នឹងលោកមិនត្រួតត្រងវិបស្សនាធុរៈទេប្រហែលថាលោកអាចចេះទាំងពីរចេះវិន័យបសុតអភិធម្មផងហើយលោកប្រតិបត្តិផងមួយទៀតលោករៀនគន្ធធុរៈបត្រៃវិដកនឹងចប់មិនអស់ទេប៉ុន្តែលោករៀនយកចំណុចសំខាន់សំខាន់សម្រាប់ប្រតិបត្តិផ្នែកវិបស្សនាធុរៈនោះដើម្បីឃើញច្បាស់នូវសច្ចធម៌មានជាឧទាហរណ៍រឿងរ៉ាវសម័យពុទ្ធកាលដែរដូចជាសធេរៈខ្លះលោកចាស់លោកសួរធុរៈនៅក្នុងសាសនានឹងមានប៉ុន្មានវិខលោកឆ្លើយថាមាន2គឺគន្ធធុរៈនិងវិបស្សនាធុរៈហើយលោកបញ្យលថាគន្ធធុរៈនឹងត្រូវរៀនអីខ្លះវិបស្សនាធុរៈត្រូវប្រតិបត្តិអីខ្លះលោកក៏គិតថាអូអាត្មាអញនឹងបួសពេលចាស់ហើយទៅត្រួតត្រងនៅគន្ធធុរៈនោះទៅមិនរួចទេត្រូវចាំបសុតព្រះវិន័យអវិធម្មឯទាំងអស់នឹងទៅមិនរួចទេដូច្នេះរៀនយកវិបស្សនាធុរៈចោះប៉ុន្តែកុំភ្លេចថាវិបស្សនាធុរៈហ្នឹងមិនមែនទៅធ្វើបដ ாய் ទេក៏ត្រូវតែរៀនដែរតែរៀនធម៌ណាដែលពាក់ព័ន្ធនឹងកិច្ចប្រតិបត្តិអញ្ចឹងលឺអញ្ចឹងមកថាអូអត់រៀនពុទ្ធវចនៈទេប្រតិបត្តិបដ ாய் ទៅអាហ្នឹងឯងដែលសរោវែនតាទោះបីតែប្រតិបត្តិវិបស្សនាធុរៈហ្នឹងក៏ត្រូវតែរៀនដែររៀនមកល្មមក្នុងការប្រតិបត្តិបានអឺភិក្ខុបយមនីមានសំណាងលោកគ្រូអាត្មាចម្រើនពរបណ្ណាសាធុអាត្មា
ចងល់ចង់សួរលោកគ្រូបកស្រាយរវាងចិត្តនិងបេះដូងតើចិត្តអាស្រ័យនិងបេះដូងឬមែនទេអាត្មាធ្លាប់សិក្សាប្រែគម្ពីរវិសុទ្ធិមគ្គដែរប៉ុន្តែនៅមិនយល់ព្រោះថាឈាមនៅក្នុងបេះដូងមានមួយកន្លះទូបដៃដែលអាស្រ័យនៅថាតើចិត្តទាំង89ដួងដែលកើតឡើងអាស្រ័យនឹងបេះដូងដូចម្ដេចសូមលោកគ្រូជួយបកស្រាយឲ្យអាត្មាភាពបានយល់ដោយសេចក្តីអនុគ្រោះផងមែនទែនទៅពពុតអត់បានថាចិត្តអាស្រ័យត្រង់បេះដូងនឹងព្រះអង្គអត់បានថាអញ្ចឹងទេព្រះអង្គសម្ដែងពីវត្ថុ6វត្ថុ6ហៅថាជានិស្សយបច្ច័យវត្ថុនិស្សយបច្ច័យវត្ថុនិស្សយបច្ច័យហៅថាវត្ថុជាទីអាស្រ័យរបស់ចិត្តនិងចេតសិកនឹងមាន6មានចក្ខុវត្ថុចក្ខុវត្ថុនឹងជាទីអាស្រ័យនៃចក្ខុវិញ្ញាណ2ដួងអញ្ចឹងចក្ខុវិញ្ញាណ2ដួងនឹងមិនអាស្រ័យទីដតីទេគឺអាស្រ័យត្រង់ចក្ខុវត្ថុគឺចក្ខុបសាទរូបនៅក្នុងខាងក្នុងភ្នែកនឹងរួនបស្រីភ្នែកខាងក្នុងហើយពីរដួងទៀតហៅថាសោតវិញ្ញាណសោតវិញ្ញាណនឹងអាស្រ័យនៅសោតវត្ថុសោតវត្ថុស្រ័យនៅក្នុងនោះអាទឹកក្នុងប្រអប់តិចខាងក្នុងមិនមែនជាអ៊ីដ្រាមទេខ្ញុំធ្លាប់ច្រឡំអ៊ីដ្រាមនឹងគ្រាន់តែឧបករណ៍បន្តសំឡេងឲ្យញ័រទៅដល់អសោតៈប្រសាទរូបនៅក្នុងអសោតៈប្រសាទនោះវាមានរោមទូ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 របៀបដូចទឹកឡើងមកអាស្មៅវាដងរេតាមទឹកអញ្ចឹងនៅក្នុងប្រអប់ទឹកនឹងទៀតជាសោតៈប្រសាទរូបអញ្ចឹងនៅពេលដែលសំឡេងមកវាប៉ះនឹងអ៊ីដ្រាមណាអ៊ីដ្រាមវាមានកលាស់មួយវាវាយផ្ទាត់ទៅដល់ឲ្យញ័រទឹកនៅខាងក្នុងអញ្ចឹងសោតៈប្រសាទរូបនឹងនៅក្នុងអាទឹកញ័រនោះសរសៃសរសៃនៅក្នុងទឹកញ័រនឹងអញ្ចឹងសោតវិញ្ញាណ2នឹងកើតទៅនឹងវាមិនមែននៅទៅនឹងទេពាក្យថាកើតមិននៅទៅនឹងទេអញ្ចឹងពាក្យថាកើតនឹងមិននៅនឹងទេណាតែវាកើតទៅនឹងឯឃានវិញ្ញាណចិត្ត2ដួងកើតនៅត្រង់ឃានប្រសាទរូបនេះនៅក្រោមភ្នែកបន្តិចនេះរោមរោមខាងក្រោមភ្នែកបន្តិចក្នុងមិនមែនចុងច្រមុះនេះទេជីវហាវិញ្ញាណធាតុ2ដួងកើតត្រង់ដាថាយើងរៀងទុះទុះដូចជាក្បាលផ្លែឈូកកើតទៅនឹងមិននៅទៅនឹងទៀតយើងកំប្រាពាក្យខុសបើថាបើយើងនិយាយថាជីវហាវិញ្ញាណនៅត្រង់ដាមិនមែនគឺកើតត្រង់ដាដល់លកាយវិញ្ញាណ2ដួងកើតសពសារពាង្គកាយបស្តនាកើតតនឹងបស្តនាដឹងតនេះតនេះតនាក៏នៅដែរពេញរាង្គកាយនឹងលើកលែងតែចុងកញ្ចក់លើកលែងតែចុងរោមលើកលែងតែចុងសក់នេះអានឹងដែរអត់មានកាយវិញ្ញាណអញ្ចឹងមិនយើងកាត់សក់អត់ឈឺនឹងព្រោះអត់មានកាយវិញ្ញាណសពសារពាង្គកាយទាំងក្នុងទាំងក្រៅ
កាត្រង់កាយប្រសាទអញ្ចឹងតណ្ណាមានកាយប្រសាទតណ្ណោះមានកាយវិញ្ញាណប៉ុន្តែកាយវិញ្ញាណនឹងមាននៅពេលដែលប៉ះបើអត់ប៉ះវាអត់កើតទៀតអញ្ចឹងមិនថាវិញ្ញាណដែលវាកើតប្រៀបឧបមាអញ្ចឹងភ្លើងភ្លើងតើយើងអាចនិយាយថាភ្លើងនៅក្នុងនឹងបានទេថាអត់ទេប៉ុន្តែភ្លើងវាកើតត្រង់នឹងចុចប៉ះទៅបានវាកើតឃើញទេវិញ្ញាណចឹងដែរដល់ប៉ះបើវាកើតយើងថានៅនឹងមកអត់ទេហើយដល់ទៅវត្ថុទី6ព្រះអង្គហៅថាវត្ថុតទេហៅថាវត្ថុតទេព្រះអង្គមិនបានហៅថាហតយៈវត្ថុទេប៉ុន្តែដោយសារអីបានហៅពាក្យហតយៈវត្ថុនឹងតែថាមិនខុសនោះដោយសារអញ្ចេះដោយសារបេះដូងវាជាសម្រាប់ចម្បាច់ឲ្យមានការផ្លាស់ប្ដូរឈាមរត់ទៅទូទៅសັບសារពាង្គកាយហ្នឹងណាអញ្ចឹងឈាមដែលប្រមូលផ្ដុំឲ្យរត់បាញ់ទៅគ្រប់កន្លែងហ្នឹងគឺបេះដូងហ្នឹងដែរវារត់ទៅគ្រប់កន្លែងអញ្ចឹងហើយបានជាវត្ថុទី6ហ្នឹងលោកហៅភ្ជាប់ជាមួយនឹងការងាររបស់បេះដូងហៅថាហតយៈវត្ថុប៉ុន្តែមិនមែនមានន័យថាវត្ថុដែលកើតចិត្តនៅតែក្នុងបេះដូងទេនៅគ្រប់កន្លែងនៅក្នុងខួរក្បាលនៅគ្រប់កន្លែងក្នុងឈាមហ្នឹងឯងនៅក្នុងធាតុរាវនៃឈាមហ្នឹងឯងដែលជាវត្ថុកើតចិត្តគ្រប់ទីកន្លែងនៅពេលខ្លះវាស្ទះនៅសរសៃខួរក្បាលអីចឹងឃើញមនុស្សលែងដឹងអីហ្នឹងតួចិត្តហ្នឹងវាមិនមែនអាស្រ័យនៅក្នុងសាច់ខួរក្បាលហ្នឹងតែម្ដងទេគឺនៅធាតុរាវទាំងអស់ដែលជ្រាបចូលទៅគ្រប់កន្លែងអញ្ចឹងសាច់ខួរក្បាលតណាដែលវាអស់អាធាតុរាវនៃឈាមហ្នឹងរត់ទៅដល់សាច់ខួរក្បាលធ្វើឲ្យកើតទេគ្នាយើងហៅថាដាច់សរសៃខួរក្បាលឬក៏ស្ទះតណាតណៃហ្នឹងសាច់ខួរក្បាលនៅទាំងដុំធ្វើឲ្យកើតចិត្តហ្នឹងមិនមែននៅក្នុងខួរក្បាលហ្នឹងតែម្ដងទេវានៅក្នុងធាតុរាវដែលវាជ្រាបចូលទៅគ្រប់កន្លែងហ្នឹងឯងគឺការតំណឹងត្រង់ណាគឺត្រង់ធាតុរាវនឹងឯងគឺឈាមនឹងឯងប៉ុន្តែដោយសារអីដោយសារបេះដូងនឹងវិញមានប្រអប់មួយនៅក្នុងនឹងមានថង់បេះដូងនឹងដល់ពេលដែលចម្បាច់ទៅឈាមនឹងវារត់ពើទៅគ្រប់កន្លែងឃើញទេអញ្ចឹងបានលោកអ្នកសិក្សាក្រោយមកហៅឲ្យឈ្មោះថាហតយៈវត្ថុទៅប៉ុន្តែមិនមែនមានន័យថាចិត្តហ្នឹងកើតតែពីបេះដូងហ្នឹងទេមែនទេបើយើងកាន់យល់សេចក្តីថាចិត្តកើតនៅនឹងបេះដូងដូចបដិសន្ធិដំបូងអីមានបេះដូងឯណាមែនទេបដិសន្ធិដំបូងជាកលលៈសុទ្ធហ្នឹងទោះបីតែឈាមហ្នឹងមិនតាន់ក្ហមហ្នឹងនៅទឹកខ្លាដំបងឡាយប៉ុន្តែមានវត្ថុហ្នឹងហើយមានបដិសន្ធិចិត្តហ្នឹងដែលយើងនិយាយថាអាស្រ័យហតយៈវត្ថុហ្នឹងមានតាំងពីបដិសន្ធិពុទ្ធមកមិនមែននៅក្នុងតួបេះដូងហ្នឹងទេព្រោះវាអត់តានមានបេះដូងគឺវានៅក្នុងសភាពរាវនៃទឹកហ្នឹងកលៈដែលជាទឹកខ្លាសុទ្ធហ្នឹងជាទីអាស្រ័យហៅថាវត្ថុហ្នឹងតាំងពីពេលនោះមកតាំងពីពេលបដិសន្ធិហ្នឹងមកហ្នឹងគឺមាន
ដែលយើងហៅថាហតិយវត្ថុហ្នឹងមានតាំងពីពេលហ្នឹងមកប៉ុន្តែមិនមែនជាទូបេះដូងហ្នឹងទេអញ្ចឹងបានមានការជជែកវែកញែកទាំងបើថាចិត្តនៅក្នុងបេះដូងចុះគឺផ្លាស់បេះដូងល្មិចកាត់យកបេះដូងចេញហើយដាក់បេះដូងថ្មីចិត្តនឹងមិនដោយទៅតាមបេះដូងហ្នឹងហើយតែមែនទេថាចិត្តវានៅក្នុងឈាមដែលរត់ទូទាំងកាយហ្នឹងថានៅក្នុងខ្ញុំច្រឡំពាក្យទៅថាកាត់ត្រង់ឈាមហ្នឹងហើយយកតែបេះដូងចេញតែខ្លួនយើងមានអស់ឈាមឯណាដាក់ទៅវាផាំទៀតមកវាលោទៀតមកអាចរន្ធឈាមហ្នឹងវារត់ទៀតវាជាបច្ច័យឲ្យកើតចិត្តហ្នឹងទៀតបានហើយតែបើសិននៅបេះដូងក៏ដោយអស់ឈាមមកលីងមកមិនស្លាប់អញ្ចឹងនឹងចឹងឯងដែលយើងត្រូវសិក្សាបន្ថែមអញ្ចឹងធម៌ទាំងឡាយកើតពីបច្ច័យដែលថានៅត្រង់ណានោះគ្មានទេចិត្តគ្មាននៅត្រង់ណានៃរាងកាយទេតែកើតត្រង់ណានៃរាងកាយអាហ្នឹងបានត្រូវទេណាមុតសីហាជម្រាបសួរលោកគ្រូតើពាក្យសង្ឃដីកាថេរដីកានិងពុទ្ធដីកាខុសគ្នាយ៉ាងណាសង្ឃដីកាបើយើងប្រើឲ្យវាត្រូវតែម្ដងគឺវាជាដីការបស់សង្ឃជាការសម្រេចរបស់សង្ឃការប្រជុំរបស់សង្ឃឲ្យសម្រេចចេញជាញត្តិសម្រេចចេញជាគោលការណ៍អីមួយដែលចេញមកពីសហគមន៍សង្ឃអាហ្នឹងបានយើងហៅថាសង្ឃដីកាដូចសាមណេរអីលោកកាន់ដូចប៉ាសពតហ្នឹងគេថាសង្ឃដីកាដែរមានន័យថាជាការបង្កប់របស់សង្ឃជាច្បាប់របស់សង្ឃណាហៅថាសង្ឃដីកាហ្នឹងប៉ុន្តែយើងក៏យកមកប្រើលេយឡំគ្នាដូចថាសម្រាប់អង្គណាមួយលោកមានថេរដីកាមកអញ្ចឹងទៅគឺយើងអាចនិយាយថាសង្ឃដីកាដែរតែថេរដីកាដីការបស់ព្រះថេរៈដូចព្រះថេរៈអ្នកបួសយូរយូរអញ្ចឹងទៅលោកមានពាក្យសម្ដីអីអញ្ចឹងមកយើងហៅថាថេរដីកាដីកាហ្នឹងគឺពាក្យសម្ដីថេរៈហ្នឹងរបស់ព្រះថេរៈហើយដល់ទៅពុទ្ធដីកាគឺសំដៅដល់ដីការបស់ព្រះពុទ្ធគឺព្រះពុទ្ធវចនៈព្រះពុទ្ធមានពុទ្ធដីកាតាមពិតអាហ្នឹងប្រើបានសម្រាប់តែព្រះពុទ្ធទេពុទ្ធដីកាហ្នឹងនោះនៅយើងចែកនៅក្នុងការប្រើប្រាស់ក្នុងសង្គមខ្មែរយើងទេវាមិនមែនជាធម៌ជាវិន័យអីត្រូវហៅអញ្ចឹងអីទេនៅក្នុងបិដកដែលយើងមើលទៅมันបានប្រើពាក្យសង្ឃដីកាឬសថេរដីកាអីចឹងផងអត់មានទេលោកប្រើពាក្យថាពោលប្រើពាក្យថានិយាយធម្មតាណាក្នុងបិដកមើលមកខ្ញុំនិយាយយ៉ាងនេះនឹងអ្នកខ្ញុំពោលយ៉ាងនេះខ្ញុំនិយាយយ៉ាងនោះ
លោកលោកប្រើពាក្យអញ្ចឹងដែរព្រោះបី3ដងក៏ប្រែធម្មតាធម្មតាអញ្ចឹងប៉ុន្តែយើងវាដល់យើងវាយកមកលើកតម្កើងក្នុងសង្គមទៅយើងមិនឲ្យមានដូចគ្នាយើងគេតម្កើងទៅណាប៉ុន្តែវាមិនជាខុសតោះអីទេយើងប្រើធារណិកាអញ្ចឹងទៅប៉ុន្តែគ្រាន់ថាតោះសាមណេរយើងហៅធារណិកាដែរអញ្ចឹងទៅវាគិតតាមពាក្យវាមិនសូវត្រូវព្រោះធារៈហ្នឹងតើអ្នកបុះយូពីភិក្ខុទៀតយើងមានពាក្យប្រើមិនតន់អស់ផងគេហៅដូចជាសាមណេរលោកមានការពោលនិយាយស្ដីអញ្ចឹងទៅក៏យើងហៅធារណិកាដែរប៉ិនបើគិតតាមពាក្យលោកមិនមែនជាធារៈទេយើងប្រើអស់ថាសាមណេរដីកាអញ្ចឹងទៅភិក្ខុដីកាអញ្ចឹងទៅអាហ្នឹងចង់ប្រើឲ្យត្រូវគ្រប់កលក្ខបងយើងហ្នឹងបាច់អញ្ញាញ៉ៃច្រើនធេរដីកាទាំងអស់អញ្ចឹងតែមកទៅក៏បានដែរលោកចាស់មានធេរដីកាថាទាំងវិខទាំងសាមណេរអញ្ចឹងក៏វាមិនជាអីព្រោះវាជាភាសានិយាយនៅក្នុងពេលដែលព្រះអង្គមុនបរិនិព្វានហ្នឹងព្រះអនន្តសួរថាតើវិខសង្គូហៅគ្នាយ៉ាងម៉េចព្រះអង្គហិនប្រាប់តែពីរទេអ្នកបួសក្រោយហៅអ្នកបុះមុនជាប្រធារៈហៅតផនទេហើយអ្នកបុះមុនឬក៏បុះចាស់ជាងហ្នឹងហៅអ្នកបុះក្រោយហ្នឹងហៅចំឈ្មោះក៏បានហៅអវសោក៏បានហៅចំឈ្មោះឬឈ្មោះចន្ទៈអីចឹងហៅចឹងហៅចន្ទៈម្នេះចន្ទៈខ្ញុំក៏ណាមានការចង់វិភាសាហៅចំចំឈ្មោះចឹងបានឬក៏ហៅថាអវសោអវសោហ្នឹងប្រែថាមនាលអ្នកដែលមានអាយុឬក៏ស្មើពាក្យថាប្អូនចឹងអវសោហ្នឹងតែប៉ុណ្ណឹងព្រះអង្គប្រាប់ទៅបងឲ្យយើងប្រើអញ្ចឹងចុះអីជឿថាប្រើទៅខ្ញុំមិនមែនជាអ្នកភាសាសាសម្បាក់វិញ្ញាណដែរតែថាមានក្នុងធម៌វិន័យមានតែប៉ុណ្្នឹងឯងក្នុងការហៅហើយបើក៏ហោះហៅលោកអ្នកបួសហ្នឹងហៅតាផន់ទេផន់ទេអញ្ចឹងចែកតាមពាក្យបល័យដល់ពេលមានពាក្យតំភេពាក្យអីអីអាហ្នឹងពាក្យនិយាយគ្នាទៀតព្រោះគាត់ថាពាក្យអលបណៈដែលហៅហ្នឹងគឺថាអ្នកបួសតូចបួសក្រោយហៅអ្នកមុនក៏ហៅផន់ទេក៏ហោះហៅលោកក៏ហៅផន់ទេដែរហ្នឹងតែយើងឃើញមាននៅក្នុងបិដករតនាទីនាងខ្ញុំសូមជម្រាបសួរលោកគ្រូនាងខ្ញុំមានសំណួរមួយដែលមានចម្ងល់យូរហើយមិនដឹងសួរនរណាមិនដឹងថាសមឬមិនសមក្នុងការសួរតែចង់ដឹងការពិតព្រោះលឺនឹងធ្វើតាមចាស់ចាស់ប្រាប់នឹងខ្ញុំចង់ដឹងថាតើពេលស្ត្រីមករដូវពិតជាមិនអនុញ្ញាតឲ្យចូលវត្តសមាធិឬថ្វាយបង្គំព្រះសង្ឃពិតមែនទេខ្ញុំដឹងថាសាសនាហិណ្ឌូពិតជាប្រតិបត្តិដូច្នេះមែនរហូតមិនអនុញ្ញាតឲ្យចូលចង្ក្រានធ្វើម្ហូបនិងគេងក្នុងបន្ទប់ជាមួយប្តីជាដើមសូមលោកគ្រូជួយបកស្រាយឲ្យអស់ចម្ងល់ផងគួរឬមិនគួរនឹងខ្ញុំសូមអភ័យទោសទុកជាមុន
អឺនេះចាស់ចាស់អ្នកហាមទេប៉ុនព្រះមិនបានហាមទេក៏វាមានហេតុដែលគាត់ហាមដែរពីព្រោះបើយើងឥឡូវនេះវាមិនជាបញ្ហាអីពីមុនខ្ញុំគិតថាវាអាចមានបញ្ហាត្រង់ថាយើងមិនមានសម្លីមិនមានអីសម្រាប់ការពារអីអញ្ចឹងណាហើយយើងស្លៀកតែខោអាវធម្មតាហ្នឹងការពារមិនបានជាប់ទេអង្គុយជើងកាលវាអាចជ្រាបចេញមកអសិស្រ័យសំណួរហ្នឹងខ្ញុំត្រូវឆ្លើយអស់អញ្ចឹងពួកខ្ញុំធ្លាប់ឃើញមានកាលខ្ញុំនៅសាមណេរហ្នឹងមានបាសិកាក្មេងម្នាក់ហ្នឹងគាត់មកវត្តនៅពេញហ្នឹងមកជួបលោកគាត់អង្គុយហើយឡើងទៅវិញចូលកន្លែងហ្នឹងសឹកឈាមហ្នឹងមកពីអីមកពីប្រហែលជាមិនបានប្រើសម្លីអីវាជប់បានល្អដូចយើងឥឡូវណាហ្នឹងតាំងពី7 30ឆ្នាំមុនអញ្ចឹងវាអាចមានបញ្ហាអញ្ចឹងបានចាស់ចាស់គាត់ហាមកព្រោះឈាមហ្នឹងវាមានតិចណាឈាមហ្នឹងច្រើនបើកាលណាយើងទ្របអីមិនសូវបានល្អទេវាអាចប្រឡាក់មែននឹងមិនមែនព្រះអង្គហាមទេគឺចាស់ចាស់គាត់មានបទពិសោធន៍គាត់អ្នកហាមប៉ុន្តែបើដូចជាសម័យយើងឥឡូវនេះយើងមានសម្លីមានអីការពារជាប់លាប់ត្រឹមត្រូវល្អហើយវាអត់ជាបញ្ហាអីទេអញ្ចឹងគាត់ហាមក៏មិនមែនអត់ហេតុដែរគឺគ្មានបាបស្អីទេប៉ុន្តែគាត់ថាវាប្រឡាក់អញ្ចឹងណានាំឲ្យយើងខ្លួនឯងហ្នឹងក៏យើងមានអារម្មណ៍មិនល្អដែរកាលណាវាលេចប្រឡាក់អីចេញមកចឹងទៅគេដឹងគេអីទៅក៏យើងខ្មាស់គេទៅប្រឡាក់សនាសនៈសង់ទៅក៏វាមិនល្អទោះគ្មានចេតនាក៏ដោយក៏ប៉ុន្តែក៏វាមិនល្អមើលទៅណាហ្នឹងហើយចឹងអោយមានទោសមានអីវាកើតចង្រៃចម្រោកអីនឹងគ្មានទេតែតែចាស់ហានក៏មិនមែនអត់ហេតុដែរក៏គាត់មានពិសោធន៍រឿងនឹងទៅប្រឡាក់សនាសនៈសង់អីចឹងហ្នឹងហើយប៉ុណ្្នឹងទេតែថាបាព្រោះមានរដូវអីនឹងអត់ទេអាហ្នឹងវាជាច្បាប់ធម្មជាតិយើងមិនចង់ទេណាវាជាលក្ខណៈធម្មជាតិហ្នឹងតែបើយើងមានប្រដាប់ការពារបានល្អហើយអត់បញ្ហាអីទេមកវត្តមកអីក៏ជារឿងធម្មតាបាទវាអត់មានប្រឡាក់អីទាំងសនៈសំអីណាហ្នឹងហើយក៏រួយក៏បារម្ភអីអត់អីទេលេងបុនលីបុនលីអីបុនលីជំរាបសួរលោកគ្រូពីចម្ងាយខ្ញុំមានសំណួរចង់សួរលោកគ្រូមួយសំណួរខ្ញុំដាក់បាទប្រសងជាលុយព្រោះម៉ោង8ព្រឹកឃើញប្រសងដើរបិណ្ឌបាទហើយប្រសងហុចថងយាមឲ្យខ្ញុំខ្ញុំនិងអ្នកផ្សេងដាក់លុយតែមានបាទលោកមិនបានបើកបាទទេដូច្នេះខ្ញុំដឹងច្បាស់ថាលោកចង់ឲ្យយើងដាក់ជាលុយតែម្ដងអញ្ចឹងខ្ញុំជាអ្នកលក់ដូរនៅក្នុងផ្សារតែខ្ញុំដឹងថាដឹងដាក់ជាលុយមិនត្រូវតែខ្ញុំបាននិយាយក្នុងចិត្តតិចតិចថាសូមព្រះអង្គសូមធ្វើជាបច្ច័យ4តាមសមគួរផងចុះតែខ្ញុំគិតចឹងត្រូវអត់មែនទែនទៅទោះបីយើងគិតថាម៉េចក៏វានៅតែលុយដែរអញ្ចឹងណាព្រះ
វាមិនអាចคลายជាបច្ច័យ4ទេវានៅតែលុយអញ្ចឹងណាតែបើយើងដាក់ដោយអនុគ្រោះតាត់លោកចេះចុះមានអនុគ្រោះលោកសង្ឃហ្នឹងថាអនុគ្រោះសត្វលោកសត្វលោកត្រូវការអាហារត្រូវការប្រើប្រាស់កុំគិតថាយើងដាក់ឲ្យលោកដាក់ថាអនុគ្រោះដល់អ្នកត្រូវការអានឹងអត់អីដោយចិត្តអនុគ្រោះថាទោះបីជាស្លៀកស្បង់អញ្ចឹងមែនប៉ុន្តែនៅតែជាសត្វលោកមួយដែលត្រូវការរស់ត្រូវការរបស់របរទិញនេះទិញនោះសម្រាប់ប្រើប្រាស់អានឹងកុំគិតថាដាក់ឲ្យលោកត្មងលុយហ្នឹងតែគិតថាដាក់ឲ្យលោកយើងដូចជាចូលរួមចំណែកទំលាយវិន័យហ្នឹងដែរគិតចេះវិញគិតថាកូនគេកូនយើងបើមកសុំត្រូវការអញ្ចឹងយើងឲ្យចាយគិតចេះតែកុំគិតថាលោកជាកូនព្រះព្រះហាមលោកមិនឲ្យកាន់តែបើយើងដាក់ឲ្យកូនព្រះអាហ្នឹងដូចប្រឆាំងព្រះអញ្ចឹងបើយើងដឹងហើយតែមិនដឹងរឿងផ្សេងតែបើយើងដឹងហើយនៅតែដាក់អញ្ចឹងទៀតដូចប្រឆាំងព្រះអង្គអញ្ចឹងកុំគិតថាលោកដូចជាលោកទៅគិតថាជាមនុស្សម្នាក់ជាបុរសម្នាក់ត្រូវការលុយតែគិតចេះវិញអាហ្នឹងអត់ទេអត់ចូលរួមចំណែកក្នុងការទំលាយវិន័យហ្នឹងឯងតែបើគិតថានេះជាសមណសក្តិបុត្រតែគិតថាសមណសក្តិបុត្រសមណៈហ្នឹងពុទ្ធហាមអត់ឲ្យកាន់លុយទេកាន់លុយកាន់កៈកាន់មាសកាន់ប្រាក់ហ្នឹងបើអត់ឲ្យកាន់ទេអញ្ចឹងបើយើងដឹងថាព្រះអង្គហាមឲ្យនៅឲ្យលោកទៀតអញ្ចឹងដូចចូលរួមចំណាយតែគិតទៅតែបើគិតថាឲ្យនេះមិនឲ្យដល់ប្រសងទេឲ្យថារឿងការគោរពវិន័យអីអានឹងរឿងរបស់លោកតែខ្ញុំឲ្យនេះឲ្យក្នុងនាមអនុគ្រោះសត្វម្នាក់កំពុងត្រូវការតែប៉ុណ្ណឹងសត្វហ្នឹងគុំថាខ្ញុំប្រមាថជាសត្វអីសត្វលោកហ្នឹងគឺថាសត្វមានជីវិតគឺថាជាមនុស្សម្នាក់ចេះចេះក៏លោកថាពាក្យសត្វថាខ្ញុំមើងងាយតែជាបរោះម្នាក់ជាមនុស្សម្នាក់ដែលត្រូវការកូនយើងកូនគេឃ្លានត្រូវទៅទិញអីហូបអីចឹងគិតចេះវិញដោយសេចក្តីអនុគ្រោះដែលមិនពាក់ព័ន្ធនឹងខុសវិន័យអីទេអានឹងខ្ញុំគិតថារួចខ្លួនយើងកុំដាក់ថាលោកជាលោកសង្ឃពួកលោកសង្ឃអត់ត្រូវការអានឹងខ្ញុំនិយាយចឹងចុះវិន័យនិយាយចឹងមិនខ្ញុំនិយាយចឹងវិន័យនិយាយចឹងវាថាមិនក៏មិនណែคล้ายជាបច្ច័យ4ដែរអាលុយហ្នឹងលូវតលុយចឹងបច្ច័យ4គឺចង្ហាន់បណ្ឌបាតបានហៅថាបណ្ឌបាតតែបច្ច័យคล้ายជាជីវោបានហៅថាចៃវរៈបច្ច័យคล้ายជារបស់ប្រើប្រាស់ហើយបានហៅបានចាត់ចូលក្នុងបច្ច័យ4តែនៅរបស់ចៃមិនហៅបច្ច័យ4ទេទោះបីចិត្តយើងថាក៏វាមិនដែរចឹងណាហើយដាក់ក៏នៅតែដាក់ធម្មតាចឹងទៅខ្ញុំគណៈឲ្យអបាយអបាយថាកុំដាក់ឲ្យលោកកុំដាក់ឲ្យប្រសងលុយនឹងកុំដាក់ឲ្យប្រសងដាក់ឲ្យបរោះម្នាក់កំពុងសុំលុយចេះចេះវិញឲ្យវាផុតពីលោកទៅណាតែនៅថាដាក់ឲ្យលោក
អានឹងដូចយើងចូលរួមចំណែកក្នុងការបំផ្លាញវិន័យមួយជាតរូបរជតបដកិហណានោះសិក្ខាបទនឹងកិរិយាវាចាកិរិយាកាន់យកនោមេះនឹងប្រាក់ទៅបែធម្មតាសាមណេរនឹងវាត្រូវមានអាសិក្ខាបទនឹងមួយឃើញទេជាតរូបរជតបដកិហណាវេរមណីសិក្ខាបទាំងសមាទិយាមិបាទសមាទាននៅសិក្ខាបទគឺចេតនាជាហេតុវិចាកិរិយាកាន់យកនៅមាសនិងប្រាក់ណែហើយវាយើងបានដឹងថាអូអ្នកសិល10សាមណេរសិល10ភិក្ខុអានឹងអាណាមសវត្ថុឲ្យយើងនៅតែដាក់ហើយយើងដឹងថានឹងដាក់ប្រកេនលោកទៀតមិនដូចជាចូលរួមចំណែកក្នុងការបំផ្លាញសិក្ខាបទនឹងអញ្ចឹងបើអាណិតឲ្យនឹងធ្វើម៉េចអើអរប្រកាសថាអណិតមិនអណិតប្រសងទេថាអណិតបរោះម្នាក់ទៅកំពុងត្រូវការលុយនឹងយកទៅប្រើប្រាស់ចេះទៅខ្ញុំគិតថាលោកអានឹងខ្ញុំគិតថាអត់អីវិញខ្សឹបក្នុងចិត្តរឿងបច្ច័យ4នឹងខ្សឹបអត់ចេញទេហ្នឹងរឿនសាវុធជំរាបសួរលោកគ្រូពេលចម្ងាយដោយសេចក្តីគោរពពេលរៀនអំពីវេទនាការសោយអារម្មណ៍មិនមែនយើងតែពេលទោមនស្សវេទនាប្រកាសឡើងទុក្ខវេទនានៅតែជាយើងជាអ្នកទទួលពិបាកណាស់លោកគ្រូសូមបញ្ជាក់ខ្ញុំរៀនចប់ប្រកណ្ណកៈហើយទៀនបែងមិនដាច់សោះទៀតបាទរៀនត្រូវក៏ត្រូវទៅតាមដំណើរដែរពីព្រោះចិត្តដែលចាប់ប្រកាន់ថាជាយើងនឹងសន្សំរាប់អសង្ខ័យមកហើយវាមិនមែនទៅតែទំប្រកាន់ថ្ងៃហ្នឹងទេហើយយើងទំចាប់ដើមរៀនបន្តិចហ្នឹងទៅជំរះទិដ្ឋៈតែប្រកាន់ហ្នឹងបានភ្លាមមិនកើតអាហ្នឹងវាជាភាសាដួងចិត្តមួយណាដែលត្រូវសិក្សាត្រូវសង្កេតពិនិត្យត្រូវសន្ទនាត្រូវសែបគប់មនុស្សទៀតដូចតែយើងរៀនភាសាអញ្ចឹងណារៀនតែម្នាក់ឯងហ្នឹងក៏ងាយចេះដែរភាសាអង់គ្លេសក៏ដោយរៀនឲ្យតើមានការនិយាយជាមួយហ្នឹងហាក់ដូចជាការសែបគប់ហ្នឹងហើយតែរៀនអាននៅតែម្នាក់ឯងបើនិយាយវាមិនចេញទេវាមិនទៅជាភាសាយើងទេយ៉ាងណាមិញពធនឹងដូចគ្នាចឹងដែររៀនហើយស្ដាប់ហើយត្រូវមានកល្យាណមិត្តទៀតសន្តិភសាកឆារឿយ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 ដើម្បីឲ្យផ្លូវចិត្តរបស់យើងនឹងវាមានជំនាញដូចអង់គ្លេសរៀនទៅគេហៅថា fluency ណាភាពស្ទាត់ជំនាញណាចឹងវាត្រូវតាមរៀនតាមបែបធម្មជាតិត្រូវសន្សំម្ដងបន្តិចមិនបញ្ញាពេកទេហ្នឹងដូចយើងកើតមកជាខ្មែរអញ្ចឹងយើងទម្រាំតែចេះនិយាយភាសាខ្មែរបានហ្នឹងក៏ត្រូវឆ្លងកាលមួយរយៈ
តាំងពីនិយាយពុកម៉ែមកបិបើមករហូតរាល់ថ្ងៃអត់មិននិយាយមួយថ្ងៃណាទេភាសាហ្នឹងបានមកស្ទាត់ប៉ុណ្្នឹងគឺនិយាយរាល់ថ្ងៃមកបានវាខ្លាយមកជាភាសាស្ទាត់ហ្នឹងឯអកុសលវាកើតរាល់ថ្ងៃបើវាលឿនណាស់ហ្នឹងវាកើតរាល់ថ្ងៃអញ្ចឹងហើយនៅពេលដែលទុក្ខវេទនាកើតឡើងនៅតែយើងជាអ្នកទទួលហ្នឹងលំបាកណាស់តែហ្នឹងវាធម្មតាអញ្ចឹងរបស់សេចក្តីប្រកាន់ហ្នឹងវាត្រូវតែកើតអញ្ចឹងបើវាមិនឲ្យកើតអញ្ចឹងឲ្យវាកើតល្មិចហើយបើវាកើតអញ្ចឹងឲ្យល្មិចទៀតគឺរៀនឲ្យដឹងថានងឯងជាសេចក្តីប្រកាន់វានៅតែមិនមែនយើងដដែលអាតួសំកល់ថាយើងនឹងវានៅតែជាសេចក្តីសំកល់ដដែលប៉ុន្តែពាក្យហ្នឹងនិយាយឲ្យញឹកគិតឲ្យញឹកបញ្ចិតហ្នឹងវាព្រមថាអាហ្នឹងមិនមែនយើងមែនបើមិនដាល់គិតផងមិនដាល់និយាយយូយូស្ដាប់ធម៌ម្ដងទៅបីតែរៀនហ្នឹង24ម៉ោងហ្នឹងគិតតែពេលរៀនហ្នឹងពេលអត់រៀនអត់បានគិតវាផងវានៅតែមិនងាយស្ទាត់មិនងាយជំនាញអញ្ចឹងចឹងបានធម្មសាកឆាហ្នឹងគឺជាហេតុនាំមកនៅមង្គលបាទហើយឲ្យងាយមិនងាយទេទោះបីអ្នកបង្រៀននឹងក៏ដោយក៏វាមិនងាយដូចគ្នាប៉ុន្តែរួមថាវាមិនងាយមែនសេចក្តីនេះលោកឧទាហរណ៍អញ្ចេះឧទាហរណ៍ថាអាការដែលបំបែកនៅការប្រកាន់ថាយើងហ្នឹងឧទាហរណ៍ថាដើមចេកមួយហ្នឹងហើយហើយយើងយករោមត្រីរោមត្រីនោះស្រួចដូចបលាអញ្ចឹងដោតយើងដោតបលាហ្នឹងឲ្យវាមានមុខមកខាងក្រៅចេះស្រួចយ៉ែហើយយើងទាញព្រួយមួយបាញ់ពីចងាយឲ្យក្របព្រួយហ្នឹងវាចូលទៅចំចង់បលាហ្នឹងឲ្យបលាហ្នឹងបែកជាចម្រៀកចម្រៀកចេះមកហើយចុងព្រួយហ្នឹងវាលិចទៅក្នុងដើមចេកទៅយើងសម័យមកងាយធ្វើមិនងាយទេលោកថានេះមិនងាយយ៉ាងណាណាបញ្ញាដែលយើងត្រូវសម្រួចរហូតដល់លបាញ់បំបែកទឹកថេដែលថាមានខ្លួនហ្នឹងឯងវាមិនងាយជាងនឹងរាប់លានដងឯណោះយើងបានព្រះអង្គថាកុំប្រមាទត្រូវតែប្រឹងអញ្ចឹងត្រូវតែប្រឹងលេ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 ស្រាប់តែសុខប្រកាន់ណាមករៀនគណរៀននឹងក្លេក្លេមិនចង់រៀនចង់ទៅបដិបត្តិត្មងហ្នឹងមកងាយណាស់ហងៃមនុស្សខ្ជិលច្រើនឲ្យតែរឿងរៀនហ្នឹងខ្ជិលហ្មងចង់ទៅបដិបត្តិត្មងទៅព្រះថាមិនងាយហើយយើងជាតែចង់ងាយល្មិចមែនទេមានប្រសូតមួយទៀតនោះព្រះអង្គប្រៀបធៀបអញ្ចេះមនាលភិក្ខុទាំងឡាយបើមានវិធីមួយណាបើមានវិធីមួយគឺថាពេលព្រឹកឲ្យគេចាក់100លំពេង
ពេលថ្ងៃត្រង់ឲ្យគេចាក់100លំពែងទៀតពេលល្ងាចគេចាក់100លំពែងទៀតចាក់នោះចាក់លុចមកបុកមកបឹមវាតាមមែនទេចាក់មកលំពែងវាងាប់ហើយប៉ុន្តែព្រះអង្គគ្រាន់តែឧទាហរណ៍ថាបើវាចាក់មិនស្លាប់ហ្នឹងណាចាក់វាគ្រាន់តែឈឺចាក់លិចលិចមកលំពែងមកលំពែងហ្នឹងព្រឹក100លំពែងថ្ងៃត្រង់100លំពែងល្ងាច100លំពែងហើយចាក់របៀបនេះអស់100ឆ្នាំចាក់មួយថ្ងៃរំលត់100លំពែងអស់100ឆ្នាំគ្រប់100ឆ្នាំហ្នឹងហើយបានរួចផុតទុក្ខបានដល់នៅមគ្គណាមួយណាបានដល់នៅសោតាបត្តមគ្គក៏ដោយតែប៉ុណ្្នឹងមនាលវិខទាំងឡាយឲ្យគេចាក់ចុះបើណាបើមានវិធីអញ្ចឹងណាព្រឹក100លំពេងថ្ងៃត្រង់100លំពេងល្ងាច100លំពេងហើយគេចាក់ហាល់ថ្ងៃហើយមួយថ្ងៃតែមួយឆ្នាំ365ថ្ងៃគុណនឹង3ទៅហើយគុណនឹង100ទៀតទៅ100ឆ្នាំទៅតែប្រមាណ1000ប្រមាណ10000ប្រមាណ400000លំពេងប្រមាណលានលំពេងអញ្ចឹងព្រះអង្គថាមួយថ្ងៃ300លំពេងហ្នឹងហើយឲ្យគេចាក់100ឆ្នាំរួចពី100ឆ្នាំហើយអ្នកឯងដល់នៅព្រះនិព្វានវិខទាំងឡាយហើយឲ្យគេចាក់ចោលឲ្យគេចាក់ចោលណាសេចក្តីទុកហ្នឹងនៅតូចទេសេចក្តីទុកហ្នឹងនៅតិចណាស់តែសេចក្តីទុកនៅក្នុងសង្សារវដ្តដែលអ្នកឯងត្រូវរងទុកតទៅទៀតព្រោះមិនបានឃើញច្បាស់នៅសច្ចធម៌នេះណាវាច្រើនជាងនឹងជាអណៃទុកប៉ុណ្ណឹងបើប្រៀបទៅភ្នំហេមពៀនទុកមួយថ្ងៃ300លំពេងហើយ100ឆ្នាំប្រហែលថ្មប៉ប៉ុណ្ណបាត់ដៃតែទុកក្នុងសង្សារវដ្តនោះវាធំដូចភ្នំហេមពៀនអញ្ចឹងចាណាមើលអញ្ចឹងងាយទេអាការដែលបោះលែងឲ្យមានខ្លួនបានហ្នឹងបញ្ញាដែលឲ្យលែងមានខ្លួនបានហ្នឹងវាតលអីវាតលសោតាកើតឡើងសោតាដោយទស្សនៈសម្បត្តិហ្នឹងវាកំចាត់នៅទិដ្ឋិហ្នឹងឯងអញ្ចឹងបើបុគ្គលឯណាទៅវាលះអាហ្នឹងបាននោះវាអត់ទេប៉ុន្តែជួយវាសន្សំពីណាទៅថាវាសន្សំពីបុគ្គលនោះណាបើទីបឋជននឹងមិនសំទេវាកើតជាអរិយបុគ្គលមកពីណាកើតវាមិនរួចទេចឹងវាសំហើយណាមានម្ចាស់សំណួរឈ្មោះអីមិញហ្នឹងវេទនាវាមិនមែនខ្លួនប៉ុន្តែពេលកើតតូចម្ដងនៅតែយើងអ្នកទទួលតដាលវាត្រូវហើយនិយាយនឹងត្រង់ហើយត្រូវហើយបឋជនអញ្ចឹងប៉ុន្តែយ៉ាងហើយក៏យើងបានគិតបានមកផ្លេតមកផ្លេតចឹងដែរថាហ្នឹងវាជាវេទនាហើយជុំបំរៀនសោះមានដែលគិតថាវាត្រឹមតែវេទនាមកគ្រាណាវាអត់ហើយមកវាអត់ហ្នឹងឈ្មោះតែការសំបារមីមកពីណាការសំមកបនិស័យនៃការឃើញច្បាស់នៅសច្ចធម៌ហ្នឹងបានមកពីណាបើតាំងពីកើតដល់ស្លាប់ទៅវិញអញទៅរហូតអញ្ចឹងការដែលយើងសិក្សាបានគិតម្ដងបន្តិចម្ដងបន្តិចបានតែបន្តិចបន្តិចហ្នឹងក៏ជាការសំមកបនិស័យដែរណាវាមិនអត់ផលទេមានវតនៈ
សូមគោរពជម្រាបសួរលោកគ្រូខ្ញុំឆ្ងល់ហេតុអ្វីយើងត្រូវរៀនបាលីសំស្ក្រឹតមុនរៀនធម៌ភាសាដែរដែលពិបាកយល់អំពីអភិធម្មជាដើមខ្ញុំគិតថាបើរៀនពីសម្រាយងាយយល់ជាងសូមលោកគ្រូជួយបញ្យល់ដោយសេចក្តីអនុគ្រោះអានឹងវាជាជំរើសរបស់យើងទេគ្រាន់ថាធម៌ចងគ្រាកទុកនៅក្នុងភាសាបាលីបើយើងចង់ឲ្យវាច្បាស់លាស់ខ្លាំងគឺត្រូវចេះបាលីនឹងឯងពីព្រោះធម៌សំដែងឡើងមកមិនមែនសំដែងជាភាសាខ្មែរវាសំដែងឡើងជាភាសាបាលីឃើញណាដូចយើងរៀនបច្ចេកទេសរាល់ថ្ងៃអញ្ចឹងច្បាប់ក៏ដោយអីក៏ដោយបើច្បាប់នឹងយកពីបរទេសមកនៅតែមិនអាចចោលពាក្យបរទេសបានយ៉ាងហោចក៏មួយម៉ាត់គឺយកមកប្រើដែរព្រោះបច្ចេកទេសខ្លះឧទាហរណ៍យើងរៀនពីគ្រឿងម៉ាស៊ីនខ្លះរៀនពីកុំព្យូទ័ររៀនពីស្អីស្អីអញ្ចឹងដែលអ្នកបង្កើត software បង្កើត hardware និង software ហ្នឹងគេបង្កើតជាភាសាអង់គ្លេសដល់ពេលយើងមករៀន IT ជាភាសាខ្មែរនេះក៏ដោយក៏នៅតែប្រើពាក្យគេដោយចោលមិនបានហ្នឹងឧទាហរណ៍ដូចយើងនិយាយហៅថា hardware software នៅតែប្រើចាស់វាមិនដឹងប្រែខ្មែរថាស្អីដូច Microsoft Word មិនដឹងប្រែខ្មែរថាម៉េច PowerPoint PowerPoint ប្រែខ្មែរថាចំណុចហោះអញ្ចឹងហើយវាមិនកើតទេតែកាលណាគេនិយាយថា PowerPoint គេដឹងថាស្អីហ្នឹងហ៎គេប្រើពាក្យមានខ្លះដែរ website យើងអាចប្រើតែគេហទំព័រអីបានខ្លះអញ្ចឹងខ្លះទៀតយើងប្រើបានដូច email អី email យើងនៅប្រើ email អញ្ចឹង messenger យើងនៅប្រើ messenger អញ្ចឹង page យើងប្រើ page អញ្ចឹង facebook ប្រើ facebook អញ្ចឹងវាមិនអាចបកឲ្យអស់មកជាខ្មែរយើងទោះបីខ្មែរយើងប្រើមិនក៏បកអស់ដែរពីព្រោះអីគេបង្កើតនៅក្នុងភាសាផ្សេងគេបានបង្កើតនៅក្នុងភាសាយើងដូច្នេះដូចបាលីហ្នឹងអញ្ចឹងធម៌ហ្នឹងអញ្ចឹងបរៀនមកវានៅក្នុងភាសាបាលីអញ្ចឹងបើគេចង់ច្បាស់មែនតើហ្នឹងអ្នកដែលគេចេះបាលីមកគេច្បាស់មែនតើប៉ិនសួរថាយើងដែលមិនច្បាស់ភាសាបាលីហ្នឹងរៀនបានទេបានមែនអត់ទេប៉ុន្តែឲ្យវាមានជំរៅដូចគេចេះភាសាតែម្ដងវាអត់បានតែប៉ុណ្្នឹងណាដូចយើងយករបស់បច្ចេកវិទ្យាទំនើបយើងមកប្រើយើងសិតជាភាសាខ្មែរហ្នឹងបានទេថាបានប៉ុន្តែវាអត់ជ្រៅដូចគេចេះភាសាហ្នឹងទេណែភាសាហ្នឹងណាដូចយើងចង់រៀនអីរៀន Adobe Premiere ចុះកម្មវិធី Adobe Premiere ចុះសើតអង់គ្លេសក្នុងហ្នឹងទោះបីយើងមិនចេះច្រើនក៏យើងត្រូវចំណាំខ្លះខ្លះអូអាណា color អាណាស្អីគេ adjustment អាណា crop អាណា majak អាណាស្អីស្អីចឹងវាប្រែមកខ្មែរអត់កើតហ្នឹងហើយកម្មវិធីនៅក្នុងកុំព្យូទ័រដ៏ច្រើនយើងនិយាយនៅក្នុងសង្គមខ្មែរក៏នៅតែប្រើភាសាគេចឹងដែរហើយបើគេអ្នកចេះអាហ្នឹងគេចេះភាសាហ្នឹងវាគ្រាន់បើជាងយើងគ្រាន់បើជាងយើងអត់ចេះសោះ
យើងបានតែចំណាំចំណាំទេអូអានេះគេហៅអីអានេះគេហៅអីអាហ្នឹងយើងបានតែចំណាំចំណាំអញ្ចឹងអារឹសគល់ពាក្យយើងអត់សូវចេះទេគឺយើងហៅចំណាំហ្នឹងណាចំណាំទៅអង្គការខ្លះគេហៅ UNICEF គេហៅ UN ហ៊ុនតាក់អីយើងហៅ UN អីចឹងណាយើងប្រើតែឃើញចំណាំទៅអូអាហ្នឹង UN ប៉ុន្តែគេចេះឫសរបស់គេតែអា UN ហ្នឹងមកពីពាក្យ United Nation អាហ្នឹងគេចេះច្រើនទៀតចឹងណាណាគេច្បាស់ជាងយើងគេដឹងឫសពាក្យខាងដើមបាទយើងចំណាំគ្នាបានឲ្យឃើញអសយ UN អូអានេះពួក UN តែវាអត់ច្បាស់ដូចគេចេះឬពីនោះមកទេចឹងបានការសង្គីយនីមិនអាចយកតែជាព្រះអរិយបុគ្គលឬក៏ព្រះអរហន្តអីដែលចេះចាំពុទ្ធវចនៈនឹងដោយមិនច្បាស់នៅក្នុងភាសាទេដល់ច្បាស់នៅក្នុងភាសាបាលីនឹងទៀតប៉ុន្តែដូចមានជំរឿនដូចខ្ញុំថាងបើសិនជាយើងរៀនត្រឹមមកប្រតិបត្តិអីខ្លួនយើងយើងមិនមានបំណងក្នុងការចែករំលែកអីទេហ្នឹងហើយយើងបាច់ចេះជ្រៅជ្រះអីពេកក៏បានអាហ្នឹងមានជំរឿនពីព្រោះយើងមិនបានទៅចែករំលែកទៅណាណាសេសភើសេអីយើងមិនសេក្នុងការអប់រំក្នុងនៃពធជ្រៅជ្រៅឯតកាលណាពាក់ព័ន្ធនឹងការរៀបរៀងសភើធរតែយើងអត់ចេះបល័យសេខុសច្រើនខ្ញុំលើកឧទាហរណ៍ថាពាក្យថាឧបាសកមួយចឹងបាសកមួយហ្នឹងវាមានរូបច្រើនណាស់មានឧបាសកោមានឧបាសិកាឧបាសកੰងមានឧបាសកេហេឧបាសកេណៈឧបាសកសៈឧបាសកដ្ឋឧបាសកដ្ឋੰឧបាសកានੰងឧបាសកស្មាឧបាសកមហាឧបាអីចឹងទៅឧបាសកស្មឹងឧបាសកេសោវាមានច្រើនអញ្ចឹងហើយវាត្រូវប្រើពេលនេះពេលនោះអីច្រើនតាមវិផត់របស់វាអញ្ចឹងទៅផ្នែកនាមផងជា single name ដល់ពេលភ្ជាប់ជាមួយជាសមាសនាមអីផ្សេងទៀតអញ្ចឹងដល់ពេលយើងយកទៅរៀបជាសភៅយើងអាចសរសេរខុសច្រើនបើយើងអត់ចេះភាសាហ្នឹងកិរិយាសព្ទបាលីឯងបំបែកទៅច្រើនណាស់បំបែកទៅតាមវិផត់អក្សរនោះផងទៅបំបែកទៅតាមកត្តនាមបច្ច័យនាមកតកៈកិរិយាកតកៈអីនោះច្រើនទៀតដូចពាក្យថាករធាតមួយវាបែកទៅច្រើនណាបែកទៅកម្មังបែកទៅករៈករោតេករោករោនតេករោនតកត្ថាកតੰឃើញទេវាទៅច្រើនអញ្ចឹងដល់ពេលយើងអត់ចេះបាលីដល់ពេលយើងចង់ទាញមកនេះពាក្យបល័យថាអញ្ចេះខ្មែរថាអញ្ចេះវារអា confidence រអាទំនុកចិត្តថានេះពាក្យតិចខុសត្រូវមិនថាវាអត់កើតអាបញ្ហាតំណឹងនៅពេលយើងអត់ចេះភាសាហ្នឹងយើងចង់សរសេរជាសុភៅធរអីចឹងណាហើយខ្ញុំឃើញតែអ្នក
គាត់ដែលអត់ចេះគាត់គាត់យកពាក្យបាលីយកមកនិយាយហើយបើប្រែខ្មែរជួនកាលគាត់ទៅដកផ្សេងហើយមកប្រែផ្សេងជួនកាលគាត់ផ្ទូគ្នាបាលីមកជួខ្មែរមកជួបាលីមកជួខ្មែរមកជួខុសទៅទេពួកបាលីខ្លះហ្នឹងចាប់ផ្ដើមងលើលោតទៅក្រោមទៅរកកិរិយាសព្ទនៅក្រោមហើយបានប្រែច្រាស់សន្លប់មកលើវិញចេះដល់ពេលយើងដកមកមកឃ្លាមកឃ្លាខុសទៅទេហ្នឹងហើយអញ្ចឹងគ្រាន់តែជាយោបល់ខ្ញុំថាបើយើងដកឧទាគាថាមកាថាអញ្ចឹងបើយើងអត់ជាអ្នកចេះភាសាបាលីទេយើងមើលបីដកយើងមើលមកខណ្ឌមកខណ្ឌហ្មងទៅមើលមកខណ្ឌទៅបានមិនខុសឧទាហរណ៍ថាមនោពពេងកមាធម្មាមនោសេដ្ឋាមនោមយាមនសាជេបទុទ្ធេអ្នកភាសតិវាករតិវាតតោនឹងទុកមនវេតិចកាំងវៈវិហតោបតាំងហើយប្រែមកាថាម្ដងទៅអានឹងវាអត់សូវខុសទេប្រែតាមគេប្រែឲ្យស្រាប់ណាតែកុំដកមួយម៉ាត់មួយម៉ាត់យកមកយើងអត់ចេះបាលីយើងដកមួយម៉ាត់មកដកអត់ត្រូវទេពួកប្រែបាលីត្រឡប់ទៅមុខទៅក្រោយទៅមុខទៅក្រោយទៅមុខក្រោយដល់យើងដកមកឃ្លាមកឃ្លាដកអត់ត្រូវទេនឹងឯងមាននៅតែយើងមានជំរឹះអញ្ចឹងថាมันចេះបល័យបើយើងប្រៀបទៅវាវាឱកាសដែលយល់ពីបេះដូងធនហ្នឹងវាតិចជាងអ្នកចេះធ្វើម៉េចឲ្យដូចគេក៏អត់ដែរធ្វើម៉េចឲ្យដូចអ្នកចេះបល័យហ្នឹងធ្វើវាមិនដូចទេដូចខ្ញុំលើកឧទាហរណ៍មិញអញ្ចឹងថាយើងប្រើបច្ចេកវិទ្យាដែលផលិតនៅប្រទេសអង់គ្លេសទោះបីយើងខំប្រែជាខ្មែរមិនក៏ដោយក៏អ្នកដែលមិនចេះអង់គ្លេសហ្នឹងវាមិនដូចអ្នកចេះទេអញ្ចឹងណាសុខថាខ្ញុំសូមជម្រាបសួរលោកគ្រូខ្ញុំចង់សួរសំណួរលោកគ្រូថាប្រសងនៅវត្តចិត្តភូមិខ្ញុំចាក់ស័កពេញខ្លួនហើយគ្របជីវោតែស្បៃតូចมันបានពាក់ជីវរធំទេតើនឹងវិន័យដែរទេលោកគ្រូអីប្រកែឃើញលោកម៉ែបើលោកនៅក្នុងវត្តលោកដោះតទេក៏មិនអីដែរក្នុងវត្តលោកអញ្ចឹងណានៅក្នុងវត្តលោកស្លៀកតែស្បង់លោកអត់មានពាក់មកកណាត់លើនេះក៏មិនស្អីដែរដែលវិន័យយើងត្រូវរៀនខ្លះទៅថាដែលលោកត្រូវបាំងកាយឲ្យជិតនៅពេលដែលលោកចេញពីវត្តចេញពីព្រៃឬក៏ចេញពីវត្តដើរទៅកាន់ចន្លោះស្រុកទៅកាន់ចន្លោះផ្ទះទៅកាន់ភូមិទៅកាន់អីតែអញ្ចឹងតាមសាមញ្ញថាទៅកាន់ភូមិទៅកាន់ស្រុករបស់អ្នកស្រុកណាអានឹងត្រូវឃ្លុំអរុបត្វានឹងមានតែឃ្លុំចិត្តចែកហើយបើលោកនៅវត្តលោកនៅកន្លែងលោកបើថានៅក្នុងកតុបលោកស្រាក់ក៏បានដែរមិនស្អីទេមកគេឃើញអីបើថានៅក្នុងកតក្រៅកតអីដែលមានមនុស្សមានអីមកហ្នឹង
ឲ្យតែបាំងគេខ្មាស់បានអត់អីទេតែតហងស័កទៅចេះក៏បានស្លៀកតែស្បងប៉ុណ្ណេះបរហាញសាច់ទាំងអស់មកកណាត់លើក៏មិនស្អីដែរគុណនៅកន្លែងលោកឬក៏លោកនៅព្រៃនឹងព្រៃឆ្ងាយពីស្រុកទៅណាបាច់បាត់បាច់អីស្លៀកតែស្បងដើរកាត់ព្រៃនឹងគ្មានស្អីទេអត់អីទេប៉ុន្តែដែលលោកត្រូវឈៀងចេះអានឹងពេលលោកនៅកន្លែងគោរពសក្ការៈលោកនៅចិត្តពធេរៈលោកនៅចិត្តកន្លែងពុទ្ធបដិមាកន្លែងទីគោរពបូជាអានឹងលោកត្រូវធ្វើកិច្ចគោរពដល់ឈៀងស្មាអញ្ចេះប៉ុន្តែបើទៅលោកសម្រាកនៅអង្គត់នៅអីបោះសម្ញាំបោះអីឆ្លៀកទៅស្បងមួយទៅមានបាច់បាំងទាំងអស់ក៏បានព្រោះវានៅបរិវេណរបស់លោកខ្ញុំបញ្ជាក់មកទៀតណាតែត្រូវបាំងកាយឲ្យចិត្តហ្នឹងពេលចេញពីវត្តដល់ទៅស្រុកអានឹងយើងគូដឹងចឹងផងកុំឲ្យតែឃើញលោកដោះបរហាញសាច់អីជាថាលោកខុសនៅក្នុងវត្តលោកអត់អីទេប៉ុន្តែរឿងសាក់វាមានពីរចំណែកដែរបើសិនជាលោកសាក់តាំងពីនៅកុហកធ្វើម៉េចបើវាជ្រាបចូលទៅសាច់អស់ទៅហើយពេលដល់លោកបួសមិននឹងយកវាទៅឯណាអាទៅវាឈឺអារបស់វាមានពីមុនវាមិនអីទេបើគ្រាន់ថាយើងធ្វើវាឲ្យវាខូចត្រង់ត្រាយទៅឧទាហរណ៍ថាឥឡូវក្បាច់ចម្លាក់អីហ្នឹងវាទៅជាក្បាច់អីអីចឹងដាក់វាថែមទៅចាក់វាថែមឲ្យវាខូចហៅថាពីកាប់វាឲ្យវាខូចទៅមិនបាច់ឲ្យខូចទាំងអស់ក៏បានដែរដោយកិច្ចខាងចាក់វាទៅឲ្យវាលែងស្អាតមានន័យថាកំទេចវាចោលទោះវានៅតែឃើញទ្រង់ទ្រាយជាសត្វទ្រង់ទ្រាយជាអីក៏ដោយប៉ុន្តែយើងបានចាក់បន្ថែមឧទាហរណ៍អានេះឃើញច្បាស់ថានេះកតុយអានេះជើងអានេះថ្មិញអញ្ចឹងទៅយើងចាក់ឲ្យខូចអាកន្លែងថ្មិញបន្តិចទៅមានន័យថាយើងកំទេចចោលហើយយើងលែងអាឡៃហើយឯងបាក់ឲ្យឈឺសាច់ច្រើនហ្នឹងអញ្ចឹងបើគេឃើញមកនៅសាក់នៅអីអាហ្នឹងរឿងរបស់គេប៉ុន្តែក្នុងចិត្តលោកលោកបានកំទេចចោលហើយលោកមិនបានពេញចិត្តនឹងអាហ្នឹងទៀតទេប៉ុន្តែវាជាប់ខ្លួនលោកហ្នឹងយកទៅឯណាអាហ្នឹងវាមិនអីទេប៉ុន្តែអីនោះគឺថាប៊ូហើយលោកចាក់សាក់អាហ្នឹងវាចូលនៅក្នុងការបណ្ដប់តតែងហ្នឹងហើយវាមានពីរយ៉ាងដែរណាមានថាឲ្យតែឃើញសាក់នៅលើខ្លួនលោកលោកសិតតែអាក្រក់មែនទេមែនពេលខ្លះលោកចាក់តាំងនៅកុហកអានឹងកុំធ្វើបាបលោកជើងការភ្នែកយើងមើលឃើញវាមិនមែនសិតតែលោកខុសទាំងអស់ទេវាមកពីខុសចិត្តយើងនឹងផងយើងវាមានពីរអញ្ចឹងរបស់ខ្លះវាមានតាំងពីកុហកអានឹងវាជារឿងផ្សេងប៉ុន្តែលោកចាស់គួរតែធ្វើវាឲ្យខូចតណានបន្តិចដោយកិច្ចវិន័យថាយើងបានកំទេចវាចោលហើយខ្សែជីវិតជំរាបសួរលោកគ្រូខ្នងមានអត់ខ្នងមានសំណួរខ្ញុំតែមានសំណួរចង់សួរលោកគ្រូមីងខ្ញុំឲ្យតែគាត់ឃើញពេលគេហែនាគឬតាក់ទងនឹងព្រះពុទ្ធសាសនាគាត់ចេះតែស្រក់ទឹកភ្នែក
គាត់មិនដឹងថាកើតអីគាត់មិនដឹងខ្ញុំដឹងល្មិចនឹងវាទៅតែខ្លួនយើងដឹងជាងនរណាទាំងអស់ឲ្យខ្ញុំឆ្លើយក៏ខ្ញុំគ្រាន់តែស្មានជុំកាលក៏សង្វេគទៅថាកើតមកវាទុកម្បាក់ច្រើនជាថាគិតមិនដល់កណ្ដាលណាដ្រាម៉ាពីប្រុសគេបានប៊ូអីចឹងទៅអញស្រីប៊ូវាបង្កើតអីចឹងទៅគឺក៏ជាតែគិតថាខ្លួនឯងនឹងវាមានកម្មវាមានអីច្រើនចង់ឲ្យរួចចេះចោះទៅហ្នឹងខ្ញុំស្មានណាខ្ញុំនិយាយហ្នឹងស្មានណាមានតែខ្លួនគាត់ទេដែលដឹងហើយដើម្បីឲ្យគាត់ដឹងដែរនោះតើគាត់រៀនពីចិត្តហ្នឹងណាគាត់រៀនពីចិត្តដឹងថាគណៈហ្នឹងកើតជាតោមនោះព្រោះមានអីជាអារម្មណ៍អញ្ចឹងដឹងច្បាស់តែហ្មងអញ្ចឹងបន្ធូរនេះបន្ធូរបានតែកាយយើងបានតែបង្ហាញផែនទីយើងទេហ្នឹងហើយប៉ុន្តែយ៉ាងណាត្រូវសិក្សាខ្លួនឯងដូចគាថាមួយព្រះអង្គត្រាស់ថាអត្តនាវៈកតាំងបាបង្គបុគ្គលធ្វើបាបខ្លួនឯងបាបនឹងខ្លួនឯងអត្តនាវៈសង្កលេសតិគឺសៅមកដោយខ្លួនឯងអត្តនាអកតੰបាបੰមិនធ្វើបាបដោយខ្លួនឯងអត្តនាវៈវិសុទ្ធិតិរមែងបរិសុទ្ធដោយខ្លួនឯងនេះសុទ្ធិអសុទ្ធិសេចក្តីបរិសុទ្ធនិងមិនបរិសុទ្ធបច្ចត្តੰគឺអាស្រ័យតែខ្លួនឯងទេនេញោអញ្ញងវិសោតយេអ្នកដតីអាចញ៉ាំងអ្នកដតីឲ្យបរិសុទ្ធដូចម្តេចបានណាអញ្ចឹងវាអត់មាននរណាដឹងជាងយើងទេប៉ុន្តែយើងខ្លួនឯងដែលដឹងច្បាស់វាទៅតែរៀនតែមិនរៀននៅតែមិនដឹងដែរមែមធឿនគុណសូមគោរពលោកគ្រូនិងសូមអរគុណលោកគ្រូផងដែរដោយសារខ្ញុំបានស្ដាប់ការសម្ដែងធម៌របស់លោកគ្រូនិងការអានសិភៅធម៌ខ្លះទើបធ្វើឲ្យខ្ញុំបានកើតបញ្ញាព្រោះពីមុនខ្ញុំគ្មានបញ្ញាក្នុងការពិចារណាហើយគ្មានភាពរឹងមាំជឿទៅលើជំនឿគ្មានហេតុផលបាទសាធុបាទបន្តទៀតនេះមានវតនៈសូមជម្រាបសួរលោកគ្រូម្ដងទៀតអូមិញម្ដងណាសម្រាប់ពុទ្ធបរិស័ទដែលមិនចេះបាលីឬធម៌ហេតុអ្វីភិក្ខុតែងសូត្រធម៌ឲ្យស្ដាប់ហើយមិនបញ្ញុលពុទ្ធបរិស័ទស្ដាប់ទាំងមិនយល់រួចសាធុដោយគិតថាបានបន់សូមលោកគ្រូជួយបញ្ញុលដោយអនុគ្រោះសួរថាហេតុអ្វីភិក្ខុតែងសូត្រធម៌ឲ្យស្ដាប់ហើយមិនបញ្យល់ដល់សួរលោកសួរខ្ញុំ
អឺចេះនៅក្នុងពិធីបុណ្យតាមពិតមានឱកាសមានឱកាសឲ្យយើងសួរហ្នឹងហើយពីព្រោះរាល់ពិធីបុណ្យបើតាមលំដាប់លំដោយយ៉ាងមើលពិធីបុណ្យមួយមួយយើងតែងមាននមស្ការប្រតនត្រៃរួចទៅសមាទានសិលរួចទៅប្រសងលោកចម្រើនព្រះបរិត្តរួចពីចម្រើនព្រះបរិត្តសំដែងពធទេសនាណែក្នុងឱកាសដែលលោកសំដែងពធទេសនាហ្នឹងគឺជាឱកាសដែលយើងសួរបានហើយខ្ញុំឲ្យកលឹះបរិស័ទដែលចង់យល់ណាសួរលោកទៅលោកម្ចាស់មិញលោកម្ចាស់សោតបល័យបល័យហ្នឹងប្រមាណមេយ៉ាងយូរហ្នឹងអាហ្នឹងគេនិយាយរឿងអីលោកម្ចាស់សួរលោកទៅព្រោះពេលលោកទេសនាហ្នឹងយើងសុំឱកាសសួរលោកបានហើយហ្នឹងហើយល្អដែរតែគេលោកឲ្យយើងសួរអាហ្នឹងរឿងរបស់លោកហ្នឹងគេហៅថាឱកាសដែលយើងស្ដាប់ហ្នឹងគឺជាពេលវេលាដែលយើងអាចសុំអនុគ្រោះសួរលោកយើងថាខ្ញុំចង់ដឹងពីលោកសោតមិញហ្នឹងមានន័យយ៉ាងម៉េចអឺយ៉ាងមានឱកាសដែលយើងអាចសួរបានពេលទៅជួបលោកពេលមុនលោកបាំងស្គរក៏ដែរពេលលោកសោតហើយហ្នឹងថ្វាយអង្គមប៉តនោះម្ចាស់មិញហ្នឹងសោតមិញហ្នឹងមានន័យថាម៉េចលោកម្ចាស់បើយើងទម្លាប់តែអញ្ចឹងយូរយូរទៅយើងបានចេះដឹងខ្លះហើយមិនមែនថាលោកសោតទាំងអស់លោកសិតតែអត់ចេះទេជាងកាលលោកចេះប៉ុន្តែយើងវាមិនទៅចង់ស្ដាប់លោកនិយាយអញ្ចឹងលោកក៏ខ្ជិលសោតចប់ទៅខ្ញុំក៏ធ្លាប់មានអារម្មណ៍បែបហ្នឹងដែរតាកាលខ្ញុំនៅលោកតាមពិតខ្ញុំចង់និយាយប្រាប់ប៉ុន្តែអ្នកខ្លះក៏ដូចជាមិនចង់ស្ដាប់គាត់ចង់ស្ដាប់តែលោកសោតសាធុអញ្ចឹងដែរហើយថាទៅទៅទាំងបីទាំងត្រយើងសម្បទានបន្តិចម្នាក់មិនលោកម្ចាស់គ្រប់ព្រះអង្គសិតតែមិនចង់និយាយយើងស្ដាប់ទេលោកក៏ចង់និយាយដែរមានពេលខ្លះនោះប៉ុន្តែបរិស័ទយើងនឹងវាអត់ចាត់ទុកថាធម៌នឹងជាធម៌សម្រាប់យល់ដឹងអីសម្រាប់ឲ្យតែលោកសោតឲ្យលោកសោតទៅសบายចិត្តហ่ะអញ្ចឹងលោកដឹងធ្វើម៉េចមានអសោតនឹងហ្នឹងទោះបីតែខ្ញុំអ្នកផ្សាយធម៌តាំងពីយូរបរិស័ទមួយចំនួនមកកើតខ្ញុំនៅលោកនៅតែចង់ស្ដាប់តែខ្ញុំសោតដដែលអញ្ចឹងវាអញ្ចឹងខ្ញុំមកអូស្ត្រាលីដបងហ្នឹងខ្ញុំអត់សោតខ្ញុំចូលចិត្តតែនិយាយប្រាប់ខ្វះទេអ្នកមកជួបព្រះអង្គសានសាជាហើយឈប់មកជួបរហូតដោយសារតែព្រះអង្គសានសាជាអត់សូវធន់ហ្នឹងហើយតាមដែលខ្ញុំឮមកពួកគាត់និយាយថាអញមកជួបលោកដូចអត់បានជួបអញ្ចឹងមកជួបនិយាយធម្មតាអត់ព្រមសូវធោសូវអីឲ្យឯងសោះទៅអញ្ចឹងហ្នឹងអាហ្នឹងបានថាបន្ទោសតែមកខាងអត់បានទេហ្នឹងព្រះអង្គសានសាជាជំនះខ្លាំងណាស់ជំនះមិនចង់ឲ្យបរិស័ទទៅយកអាសរ័យសុស្ដីពីសោធរហ្នឹងទេចង់ទៅអង្គុយនិយាយប្រាប់ហ្នឹងប៉ុន្តែនៅតែត្រូវគេឈប់មករកលោកដែរហ្នឹងឃើញទេសំណាងឯងព្រះអង្គសានសាជាលោកម្ដាលខ្វល់ថាមកនៅតែចំហរអាសាគោចំហរហ្នឹងដដែលមានពេលខ្លះសោតឲ្យតែបន្តិចអង្គុយនិយាយតែហ្មង
ទោតាអច្ចាវរសង្ខារមគាថាហើយឆាន់ហើយនិយាយអានឹងតមកអញ្ចឹងកាលនៅលោកធ្វើអញ្ចឹងហើយសូតិចពេកក៏អត់សប្បាយចិត្តទៀតគណៈអមគាថាហ្នឹងនិយាយមិនទៅយល់មកឲ្យឲ្យគ្នាសូតឡើងមួយម៉ោងហ្នឹងមកពីយើងទម្លាប់នឹងខូចអស់ទៅហើយតែតយើងហ្នឹងបាទប៉ុន្តែសំណួរលើកឡើងអញ្ចឹងហើយខ្ញុំប្រាប់ទៅឲ្យកលឺថាយើងបដូរអេរិយាបត់ខ្លះអ្នកដែលស្ដាប់យល់នៅក្នុងគម្ពីរអង្គុត្រនិកាយសត្តកនិបាតនិយាយពីធម៌7ប៉ុន្តែខាងដើមខ្ញុំបាញ់និយាយប៉ុន្តែចុងកតុយចុងកតុយចំណុចទី7ហ្នឹងព្រះអង្គថាមានបញ្ញាព្រោះចូលទៅរកសមណព្រាហ្មណ៍សាក់សួរបញ្ហាអាហ្នឹងបានមានបញ្ញាចូលទៅបើមិនដើម្បីសាក់សួរបញ្ហាកម្មផ្សេងផ្សេងទេមិនកើតបញ្ញាទេហ្នឹងទៅសុំនេះសុំនោះហ្នឹងមិនចេះកើតបញ្ញាទេយើងមើលជាដូនជាតាយើងទៅវត្តយូរហើយគាត់សុំសរីសួរស្ដីសុំសុខចេះសុំសុខចេះរហូតមកដល់ចាស់ហ្នឹងគាត់បានសុខមែនទេនៅវាអត់ហ្នឹងណាស្អីក៏មិនចេះដែរចេះតែធោះសូតិចតួចតែប៉ុណ្្នឹងហើយនៅតែសុំសុខដែរឲ្យតែលឺលោកឯណាបួសយូរលោកឯណាល្បីក៏សុំដែរសុំតាំងពីសក់ខ្មៅរហូតដល់សក់សសុំតាំងពីមានថ្មិញរហូតដល់អស់ថ្មិញនោះសុំដែរទីបំផុតរហូតសក់អត់បានដែរឃើញទេតែមិនតម្លប់ចូលទៅសួរសួរបញ្ហាមានបញ្ហាអញ្ចេះគួរដោះស្រាយម៉េចលើចិត្តខ្ញុំមិនណាវាខ្សោយយ៉ាងនេះជួបបញ្ហាអញ្ចេះតែខ្ញុំត្រូវប្រឹងចិត្តនឹងរបៀបម៉េចអត់អត់បកសំណួរចឹងផងឯព្រះប្រាប់ឡើងច្បាស់ជ្រែងថាដើម្បីឲ្យបញ្ញានឹងចម្រើនពេលចូលទៅរកសមណៈនឹងត្រូវសាកសួរបញ្ហាសូមយោបល់ពីលោកព្រោះលោកអ្នករៀនពីចិត្តហ្នឹងហើយលោកកពូលអ្នករៀនចិត្តហ្នឹងហើយសមណៈព្រាមមកលោកមិនរៀនពីរូបច្រើនទេលោករៀនពីចិត្តហ្នឹងហើយវាខាត់ចិត្តយ៉ាងម៉េចយ៉ាងម៉េចចឹងដើម្បីឲ្យចិត្តនឹងមានបញ្ញាការចូលទៅរកសមណៈត្រូវសាកសួរបញ្ហានឹងក្នុងកូពីវេដកអង្គត្រនិកាយសត្តកនិបាតច្បាស់ច្រែងព្រះអង្គប្រាប់ចឹងថាចូលទៅរកសមណព្រាហ្មណ៍សាកសួរបញ្ហាជាបច្ច័យឯកបញ្ញាគឺមកពីយើងដែរណាយើងរួមចំណែកដែរហើយក៏អាចមកពីម្ខាងម្នាក់ប្រសងហ្នឹងក៏លោកมันตำลบនិយាយចឹងផងទៅក៏បរិស័ទយើងវាវិងាយណាស់ការទទួលយកសេរីសួស្តីដោយសោតរបស់ស្ដាប់បានហ្នឹងបន្តិចម្នាក់អញ្ចឹងយើងបរិច្ចាគម្នាក់បន្តិចទៅផ្លាស់បដូរបន្តិចម្នាក់ទៅដើម្បីឲ្យពលឹងធរហ្នឹងចាំងចិញ្ចាចនៅលើដែនដីកម្ពុជារបស់យើងហ្នឹងឲ្យបានទលំទលាយស្រីឆេងអៀងជម្រាបសួរលោកគ្រូសូមសួរថាតើបននឹងបាបពេលធ្វើហើយអាចជាបច្ច័យឲ្យផលឬក៏អត់នឹងចឹងដល់យើងស្គាល់ថាស្អីបាបស្អីបនចឹងណាទោះតែស្គាល់អានឹងផង
ហ្នឹងបាទធំធំឧទាហរណ៍ទៅសម្លាប់គេគេអាចចាប់ដាក់គុកអត់ទៅលួចទៅឆក់ទៅប្លន់គេគេអាចតាមតាន់វ័យធ្វើបាបឬក៏ចាប់ដាក់គុកឬអត់ទៅរំលោភបំពានគេលោភេតអីចឹងទៅទៅវាអាចមានរឿងដល់ខ្លួនអត់ទៅកុហកបោកប្រាស់គេចង់បញ្ចប់ដល់គេដឹងទៅមានបញ្ហាដល់ខ្លួនអត់មានតាហ្នឹងបាបធំធំហ្នឹងឆាប់ដឹងតាមែនទេអបើត្រឹមតែមកផ្លូវចិត្តពេលដូចចំណែនគេបាក់ចិត្តអត់ពេលខឹងគេពិបាកចិត្តអត់ឃើញពិបាកនៅក្នុងហើយពេលតណ្ហាកើតឡើងខ្លាំងប្រាថ្នារបស់គេវាមិនបានដូចចិត្តកើតទុកអត់ឲ្យផលស្ដែងស្ដែងនឹងចិត្តមានចាំបាច់ចិត្តណាទេចាំបើសេចក្តីល្អភាពជាអ្នកមិនប្រកាន់ច្រើនអប់រំចិត្តឲ្យបានល្អមិនឲ្យរំញោចខ្លាំងដោយសារលោកធម៌អីផ្សេងផ្សេងនឹងចិត្តនឹងស្រួលអត់ស្រួលតាមានបាច់ត្រឹងអីនៅពេលណាទៅបញ្ញាចម្រើនឡើងកុសលធម៌វាចម្រើនឡើងចិត្តនឹងធូរឯងឯតរោសក់អីណាមានចាំបាច់ជាតិក្រោយស្អីមើលមកមើលឃើញមកណាខ្ញុំលើកឧទាហរណ៍ថាមួយអ្នកបចោគេខំគេស្រែកបចោគេអញ្ចឹងណាកទៅស្រែកបចោអ្នកខអញ្ចឹងទៅជេរបចោអ្នកខតែប៉ិនបើខហ្នឹងគាត់ចេះយល់គាត់យល់ថាអើណាណាជេរណានឹងបាបហ៎អីដែលយើងឮពាក្យជេរហ្នឹងមកពីអកុសលវិបាកវាកើតឡើងព្រោះអកុសលកម្មជាបច្ច័យឯណាមួយដូច្នេះឲ្យវាហូរតាមច្បាប់ធម្មជាតិចុះព្រោះគេជេរបាបគេអត់មានបាបអីអញទេស្រួលចិត្តអត់ណ៎ណាស់ស្រួលចិត្តជាងមួយជេរគេមួយត្រូវគេជេរហ្នឹងមនុស្សឆ្លាតបន្តិចខស្រួលចិត្តមិនមែនកស្រួលចិត្តទេមនុស្សដែលស្រែកបចោគេកើតពូចិត្តអត់សក់ចិត្តវាកើតទុកបារហើយមើលឲ្យដល់ចម្រើមកគាត់មិនមែនសក់ទេគេថាអូយសบายចិត្តណាស់បានជេរវាអត់ទេមនុស្សសบายចិត្តណាស់ជេរគេនោះមនុស្សសบายចិត្តធៀបសក់ហ្នឹងវាផ្សាយសក់ឲ្យគេមិនមែនធៀបផ្សាយអាកដៅហ្នឹងឲ្យគេទេមិនបានទៅកម្ដៅគេកើតថាមកវាចិត្តហ្នឹងវាកដៅមើលឃើញចឹងអត់អត់បញ្ញាមើលអត់ឃើញទេអ្នកចូលបានចិត្តផងអញបានឈ្នះគេអញបានបចោគេមែនអាណាហ៊ានតអញទៅចឹងណាហ្នឹងហើយប៉ុន្តែសេចក្តីនេះតលរៀនមិនដឹងអញ្ចឹងបានពេលទីជេគេអីឃើញព្រះសម្មាសម្ពុទ្ធព្រះអង្គញឹមហ្មងអញញឹមមែនញឹមឌឺណាអញញឹមថាសត្វលោកហ្នឹងងងណាងងណាកូនចៅកូនចៅទៅងងសាងកម្មបើឲ្យតែដុតកម្ដៅខ្លួនឯងវិញតិចទៀតរៀននៅក្នុងបរិឆេទទី5ហ្នឹងរៀនពីនរកពីប្រែត
អីប្រែបជេគេប្រែបអុចអាលគេអីសមោះដល់ណាមិនដែលឃើញណានាជេគេហើយរួចពីអាពាកជេខ្លួនឯងផងនិយាយពីបាបទៅអនាគតណាណាហើយបើសិនជាបច្ចុប្បន្ននេះរងផលមុនគេយើងឧទាហរណ៍យើងជេគេអាចឹងរៃណាលឺមុនគេខ្លួនឯងលឺមុនគេមាត់យើងហែងតិចយើងអត់បានមកចាមទេនិយាយពាក្យអាក្រក់ស្អីពីអ្នកដតីឮមុនគេរហូតអកុសលវិបាកយើងរំយើងរំខ្លួនយើងអ្នកនិយាយអាក្រក់ពីគេណាអ្នកបចោលគេអ្នកនិយាយអាក្រក់ពីគេហ្នឹងមានកម្មប្រវត្តិដាក់និងវិបាកប្រវត្តិដាក់វិលទៅពេលនិយាយហ្នឹងមកទី1ខឹងគេបកកម្មថ្មីបកអកុសលកម្មថ្មីហើយអាពាក្យហ្នឹងតិចខ្លួនឯងឮអកុសលវិបាកឮខ្លួនឯងមកអញ្ញាឬមុនម្ចាស់ខ្លួនណាដែលយើងជេរនឹងទៀតហើយខំតម្រុំទៅចេញមកអាទុច្ចរិតក្នុងចិត្តហ្នឹងកើតនឹងប្រមាថជុំហ្មងទេអញ្ចឹងហើយបានមានតែការសិក្សាធម៌ព្រះអង្គទេដែលដឹងថាអកុសលកម្មហ្នឹងគឺជារឿងដែលមិនគួរធ្វើនោះអត់មានរឿងឈ្នះគេដែលអកុសលហ្នឹងទេចាញ់ខ្លួនយើងតាំងពីយើងធ្វើអាក្រក់ហ្នឹងម៉េចប៉ុន្តែវាជាទីឆ្ងាញ់នៃជនពាលអកុសលកម្មហ្នឹងខ្ញុំអត់មានឋានៈណាពាលទេតែអកុសលកម្មហ្នឹងវាជាទីឆ្ងាញ់របស់ជនពាលជនពាលបានធ្វើអាហ្នឹងសម្បាចិត្តតែជនជាបណ្ឌិតឃើញអាហ្នឹងជាលាមកឃើញបាបជាលាមកអញ្ចឹងឥឡូវបងប្អូនស្រែកជេរគេណាលឺមុនគេជាងកាលមនុស្សដែលយើងជេរអត់បានលឺផងហើយសម័យថ្ងៃនេះជេរតាម Facebook ទៀតជាងកាលម្ចាស់ខ្លួនគេអត់បានបើកស្ដាប់គេអត់លឺផងតែណាអ្នកលឺមុនគេគ្រប់ម៉ាត់ដែលមិនអាចច្រឡោះមួយម៉ាត់គឺអ្នកជេរគេហ្នឹងឯងលឺមុនគេដោយសារអញ្ចឹងហើយយើងមើលចាំមើលតិចតិចរៀនភពភូមិឋានអំពីពួកនរកពួកប្រែតប្រែតស្រួចមាត់ដូចមជុលអីផឹកទឹកបានអីនោះមានច្រើនណាស់ក្នុងបៃដកមហាតណ្ហាសង្យៈសោតអីក៏និយាយច្រើនដែរមិនដែលបានឃើញថាឧទាហរណ៍ថាកជេខទៅស្រាប់តែបាបហ្នឹងទៅនៅលើខអត់វាអត់មានណាវាអត់មានទោះបីតែម៉ាក់មួយខ្ញុំនិយាយនេះនិយាយបងប្អូនយើងអ្នកសិក្សាពធឲ្យមានការជឿជាក់នៅលើកម្មផលនៅលើពុទ្ធសាសនាណាបងប្អូនទៅយកឲ្យបានមួយមកមានរឿងណាមួយឧទាហរណ៍ថាម្នាក់មួយជេរគេអាស៊ីអាចហើយស្រាប់តែគេនោះស៊ីអាចមែនណាអត់ទេវាមានតែអ្នកជេរគេហ្នឹងកើតជាតិណាណាទៅស៊ីអាចខ្លួនឯងវាមានតែអញ្ចឹងណាដូចរឿងអីរឿងជាពូកាជីវៈហ្នឹងមាននៅក្នុងធម្មបទអីក៏មានដែរខੰងព្រះវិខមួយអង្គជេរ4រឿងអនត្តបានទៅគេអីបន្តិចហេអឺខੰងទៅជេរទី1ជេរណែអវសោអកន្តកៈអឺស្រាទៅសំតស្រាតគំស្លៀកសម្ពុតកាសាវៈបោះក្នុង2
មួយទៀតណែអវសរកន្តកៈស៊ីលមួកទៅកុំទៅឆាន់ចង្ហាន់បោះកដុំពីរជេនឹងជេគិតទៅឲ្យគេអត់វាចេញខឹងចិត្តណាខឹងអ្នកជេនឹងចិត្តអ្នកជេនឹងអ្នកខឹងហើយអ្នកខឹងចេញទៅជាផរសវិតហ្នឹងឯងផលិតកម្មមួយទៀតថាដកសក់នឹងទៅកាប់ធៀងថ្នោតទៅកុំឲ្យកដុំពីរពិបាកឲ្យគេមកកោឲ្យមួយទៀតដេកដៃទៅកុំដេកកត់បោះកដុំពីរចេញហ៎ជេណាមចំជេជេចំព្រះរហន្តហើយព្រះរហន្តណាចេះក្តៅគេសួរថាក្តៅដល់ណាក្តៅអ្នកជេនោះហ៎ថាធ្លាក់នរកទាំងរស់មានចាំបាច់ដល់ស្លាប់អីអាពេលក្តៅចិត្តហ្នឹងចិត្តវាក្តៅដេកវាមិនលក់ងើបទៅជេជេគេទៅជប់អឺកំពុងតែក្តៅនរករស់ហ្នឹងបានព្រះអង្គថាភ្នែកជារបស់ក្តៅណាចិត្តជារបស់ក្តៅក្តៅដោយអីទោសៈគិនេមោហៈគិនេរាគៈគិនេក្តៅដោយភ្លើងគឺរាគៈទោសៈមោហៈហ្នឹងហ្នឹងជាពូជាមេជានិទានស្លាប់ទៅធ្លាក់នរកអស់មកចន្លោះពុទ្ធជេប៉ុណ្ណឹងហ៎មិនព្រះរហន្តដែលលោកជេនោះធ្លាក់នរកទេគឺយើងអ្នកឆេះគេនឹងធ្លាក់នរកតើខ្ញុំឈឺដល់បងប្អូនស្រឡាញ់អាការជេនឹងមិនសមតពុនរកទុំនឹងល្មិចឃើញទេបើមិនដែលបានលឺធေါ်សោះអីទៅថាសើតតពុតបរិស័ទអីជេពេញពេញមាត់ថានឹងសមពុជបាបទុកទេខ្លួនឯងទេឃើញដល់កើតមកសម័យពុទ្ធកាលនេះកើតមកជាជាមបុកាជីវៈនោះតាំងពីកើតមកអត់ចេះស៊ីអីក្រៅពីស៊ីលមួកទេគេគេតែប្រមាត់ទេតែស៊ីលមួកខ្លួនឯងអស់55ឆ្នាំស្រាប់រហូតអត់ចេះស្លៀកអីដេកតាំងដីអត់ដែលដេកអត់ដែលចេះដេកលើក្រេអាសក់នោះមិនចេះយកក្បတ်កោកោគេមានតែយកតែកាប់មកដកអញ្ចឹងអស់55ឆ្នាំខ្ញុំមិនដឹងបយលមិនខ្លាចអកុសលដែលយើងគិតថាជះឲ្យគេដោយពាក្យសម្ដីនឹងវាអត់បានទៅគេទេគឺវាសាងកម្មខ្លួនឯងដែលអ្នកណាដែលថាឧទាហរណ៍ថាកទៅជេខស្រាប់តែខហ្នឹងដាច់ផរសវិតវាអត់ទេអត់ទេដែលដែលរៀនចំតណាឧទាហរណ៍ថាបុគ្គលកអ្នកជេស្រាប់តែឧទាហរណ៍បុគ្គលកទៅជេបុគ្គលខអីស្រាប់តែបុគ្គលខអ្នកដាច់ផរសវិតអីអ្នកជេហ្នឹងអត់ដាច់ផរសវិតវាមិនត្រូវឃើញទេឬក៏យើងក៏និយាយរឿងជេមួយអីរឿងញុះញង់ចុះបុគ្គលកឧទាហរណ៍ខនិងកត្រូវគ្នាហើយកទៅញុះញង់ខនឹងកឲ្យបែកគ្នាកអ្នកញុះញង់ស្រាប់តែខអ្នកដាច់បេសនាវាវាមិនត្រូវវាដាច់អាអ្នកញុះញង់គេហ្នឹងតាវាបាក់អាអ្នកញុះញង់គេហ្នឹងតាឃើញទេទោះបីខនឹងកហ្នឹងគេលែងទុកចិត្តគ្នាគេបែកគ្នាក៏ពិតមែនប៉ុន្តែគេអត់បានដាច់បេសនាវាតនឹងទេ
អានអ្នកសន្សំកម្មបេសនាវេទសម្រាប់ធ្លាក់នរកប្រេតនោះគឺកនោះទេឯនោះយ៉ាងច្រើនគេបែកគ្នាប៉ុណ្ណោះតែគឺអត់មានដាច់បេសនាវេទទេឬក៏ថាកទៅកុហកខអីសតខនោះដាច់មុសាវេទវាមិនមែនទេអានអ្នកកុហកគេហ្នឹងដាច់មុសាវេទអាកន្លែងនោះវាច្បាស់ចឹងខ្ញុំមិនដឹងថាបយលប្រជាជនយើងឲ្យយល់ថាម៉េចអាតំណឹងចេះតែច្រឡំថាយើងទៅបចោលគេវាបានទៅគេថាអត់ទេយើងមិនសងខ្លួនឯងទេហ្នឹងហើយក្នុងគម្ពីរដីកាចរាណាដែលបយលមកថាវាគ្មានអ្នកណាទទួលបាបព្រោះការដែលគេចេះទេបាបចាស់របស់គេទេអាហ្នឹងមិនមែនជារឿងថ្មីទេតែអ្នកកំពុងទៅបចោលកំពុងតែស្អីគេហ្នឹងកំពុងតែសាងកម្មថ្មីទុកស៊ីខ្លួនឯងដោយពាក្យដែលព្រះអង្គត្រាស់អយតោមលំសមុទ្ធាយៈតមេវខាតតៈច្រេះកាលពីដែកណាវាស៊ីដែកនោះណាដូចភ្លើងវាឆេះផ្ទះណាវាកំទេចផ្ទះហ្នឹងវាមិនដែលឆេះផ្ទះហ្នឹងទៅលេផ្ទះគេអកុសលធោវាកើតដូចចិត្តណាណាវាលេណោះយេច្បាស់ហីប៉ុណ្ណឹងហ្នឹងហើយអញ្ចឹងឥឡូវម៉ោងក៏បង្ហាញតនិចនាឡិកាថាមកដល់ប៉ុណ្ណឹងហើយម្ចាស់សំណួរសួរថាបាបបុណ្យឲ្យផលឬទេហ្នឹងមិនបាច់ទៅមើលជាតិក្រោយទេមើលតែជាតិហ្នឹងអ្នកអាសាដើររឿងគេដេកមិនសក់ទេអ្នកអាសាគិតអាក្រក់ពីគេហ្នឹងក៏ដេកមិនសូវសក់ដែរអញ្ចឹងយាយអក្រក់ពីគេច្រើនហ្នឹងក៏ដេកមិនសូវសក់ដែរគេជាទៅឆែកមើលគេមើលគេតអញអត់មើលតែប៉ុណ្ណឹងដឹងដេកមិនសក់តាំងពីជាតិហ្នឹងម៉េះមិនចាំបាច់ដល់ជាតិក្រោយបើនរណាមិនសមអារឿងអីអញ្ចេះចុះអ្នកដែលមិនសមរឿងគេដេកស្រួលគេមានដែរមានរឿងអីមួយអ្នកដតីចាំបាច់ទៅសើបមើលអាណានិយាយពីអញស្អីទៀតអត់ពួកគេមិនដែលសាងពូជខ្យល់ផងវាកាត់ភ្ជុះអីវាតែសាងពុខ្យល់កើតភ្ជុះហើយចឹងប៉ុណ្្នឹងចាស់ខ្ញុំសូមមិនបន្តទៅទៀតទេគឺមិនចប់តែប៉ុណ្ណេះរាត្រីក្រោយថ្ងៃសុខដដែលមានបច្ច័យគ្រប់និងបន្តទៅទៀតបាទសម្រាប់ពេលនេះសូមនមស្ការលានិងជម្រាបលា